បាទមានកិត្តិយសសូមអនុញ្ញាតគោរពអញ្ជើញសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីសូមមេត្តាមានមតិសម្ដែងសំណើនិងមតិណែនាំដល់អង្គទីទាំងមូលខ្ញុំបាទសូមអរគុណសូមសម្ដែងជូនសម្ដេចអាយដាមលោកទីលអស់លោកលោកស្រីអ្នកកញ្ញាថ្ងៃនេះខ្ញុំពិតជាមានការរីករាយនៅដើមសប្តាហ៍សម្រាប់ចុងឆ្នាំឈានទៅរកចុងឆ្នាំ2019បានមកជួបជុំសាជាថ្មីម្ដងទៀតជាមួយនិស្សិតនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលបន្ទាប់ពីឆ្នាំ2017ឥឡូវយើងជួបជុំគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងការប្រកាសជាមួយនឹងការប្រគល់សញ្ញាបត្រសម្រាប់ថ្ងៃនេះគ្រប់កម្រិតនិងគ្រប់ឯកទេសតាមប្របាយការណ៍របស់អាដាមរដ្ឋមន្ត្រីបរទេសបាញ់មិញបង្ហាញពីវឌ្ឍនភាពដែលសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលទទួលបានចាប់តាំងពីបើកឆ្នាំ1980រហូតមកដល់ពេលនេះថ្ងៃនេះយើងមានមោទនភាពដោយសារតែយើងទទួលបាននូវធនធានមនុស្សរបស់ជាតិសម្រាប់វិស័យសុខាភិបាលក្នុងពេលដែលរាជរដ្ឋាភិបាលកំពុងតែជំរុញអនុវត្តនូវគោលនយោបាយគាំពារសង្គមដែលក្នុងនោះក្របដណ្ដប់ភាគច្រើនគឺការធ្វើសកម្មភាពរបស់មន្ត្រីសុខាភិបាលរបស់យើងហើយនិយាយឲ្យចំគឺគ្រូពេទ្យរបស់យើងតែម្ដងការបណ្ដុះបណ្ដាលតែបានធ្វើក្នុងរយៈពេលកន្លងទៅនៅគ្រប់កម្រិតគ្រប់ឯកទេសគឺបានផ្ដល់ឲ្យយើងមានឱកាសដើម្បីបម្រើឲ្យសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋរបស់យើងក្នុងវិស័យសុខាភិបាលយើងបានឃើញហើយថាចំនួនប្រជាជនដែលចាប់ផ្ដើមនៅក្នុងគ្រាដំបូងនៅជុំវិញ5លាននាក់ប៉ុណ្ណោះក៏ប៉ុន្តែរយៈពេល40ឆ្នាំក្រោយបន្ទាប់ពីរំដោះចេញពីរបបប៉ុលពតប្រជាជនយើងឡើងទៅដល់16លាននាក់បើប្រៀបធៀបជាមួយនឹងប្រជាជនឡើងក្នុងចន្លោះឆ្នាំ1979មានប្រជាជនប្រមាណជា5លាននាក់ដូចយើងក៏ប៉ុន្តែឡើងបានឥឡូវនេះកើនបានមកដល់8លាននាក់ប៉ុណ្ណេះប៉ុន្តែសម្រាប់កម្ពុជាកើនច្រើនពេករហូតទៅដល់16លាននាក់ប៉ុន្តែបញ្ហានេះគឺខ្ញុំក៏ជាទូអង្គមួយដែលបានបង្កើតមនុស្សច្រើនដែរតាំងពីចាប់ផ្ដើមតែមនុស្ស3នាក់ខ្ញុំភរិយាខ្ញុំនិងកូនប្រុសម្នាក់ប៉ុន្តែឥឡូវនេះបើគិតទៅកូនប្រសាកូនបកើតវា10ហួយហើយគិតទាំងចៅបាន20ហើយអាទី21កំពុងតែមកតាមផ្លូវប្រហែលជាអាចមានទៅដល់អាទី22ទៀតនោះអញ្ចឹងទេយើងគិតតែមកក្រុមគូសាមួយកើនពី3នាក់រហូតទៅដល់ចំនួន30នាក់ទៅហើយចឹងទេចំណុចនេះ
ក៏បង្ហាញឲ្យឃើញអំពីការខិតខំប្រឹងប្រែងរបស់យើងអំពីការកាត់បន្ថយអត្រាស្លាប់មាតានិងទារកហើយឥឡូវនេះយើងក៏កាន់តែដាក់ចេញនូវគោលនយោបាយកម្ពុជាសង្គមដែលផ្ដោតការយកចិត្តទុកដាក់បំផុតទៅលើបញ្ហាការអភិវឌ្ឍធនធានមនុស្សដែលក្នុងការអភិវឌ្ឍធនធានមនុស្សមិនមែនគ្រាន់តែនិយាយត្រឹមតែរឿងបណ្ដោះបណ្ដាលដែលយើងមាននៅទីនេះប៉ុណ្ណោះទេក៏ប៉ុន្តែត្រូវគិតតាំងពីការចាប់ផ្ដើមឥឡូវនេះយើងចាប់ផ្ដើមតាំងពីមានផ្ទៃពោះតែខ្ញុំសូមបង្ហាញតួលេខដំបូងអំពីអ្វីដែលជាការខិតខំរបស់យើងថ្ងៃនេះគិតត្រឹមពីម្សិលទេដែលយើងគិតត្រឹមពីម្សិលចំនួនដែលយើងអនុវត្តត្រឹមតែ196ថ្ងៃទេសម្រាប់នេះជារបាយការណ៍របស់អាដាមម៉ូមហេងដែលវាយឲ្យខ្ញុំជារៀងរាល់ល្ងាចត្រូវវាយឲ្យខ្ញុំគឺក្នុងរយៈពេល198ថ្ងៃចាប់ពីពេលដែលយើងអនុវត្តមកដល់ពេលនេះមានស្ត្រីនិងកុមារចំនួន165,115 ករណីបានទទួលសេវានិងទទួលសាច់ប្រាក់គប់បឋមដែលយើងត្រូវចំណាយគឺជាង10,000 លៀនជាង10,000 លៀនទៀតបានសង្កេតថាយើងចាប់ផ្ដើមពីស្ត្រីចាប់ផ្ដើមមានផ្ទៃពោះភ្លាមយើងចាប់ផ្ដើមផ្ដល់ការឧបត្ថម្ភមុនពេលឆ្លងទន្លេគឺត្រូវទៅពិនិត្យផ្ទៃពោះ4ដងក្នុងម្ដងយើងឧបត្ថម្ភយើងឧបត្ថម្ភដល់ទៅពេលដែលយើងដល់ឆ្លងទន្លេយើងឧបត្ថម្ភប្រាក់ច្រើនបន្តិចបន្ទាប់ពីឆ្លងទន្លេហើយកូនរយៈពេល2ឆ្នាំយើងត្រូវឧបត្ថម្ភ8ដងទៀតអញ្ចឹងយើងចំណាយក្នុងមនុស្សម្នាក់សម្រាប់ទារកម្នាក់តម្រាំតាប់តាប់ពីពេលចាប់ផ្ទៃរហូតទៅដល់ពេលអាយុ2ឆ្នាំយើងត្រូវតាមថែតាមគេដែលរត់ត្រូវចេញធម្មការគឺជិត200ដុល្លារសហរដ្ឋអាមេរិកសម្រាប់កុមារម្នាក់ដែលនេះក៏ជាផ្នែកមួយនៃការរួមចំណាយដើម្បីដោះស្រាយបញ្ហាក្រីក្ររបស់ប្រជាជនរបស់យើងហើយយើងចាប់ផ្ដើមឲ្យមនុស្សរបស់យើងកុំឲ្យមានភាពក្រិនឬក៏ស្ថានភាពខ្វះអាហារូបត្ថម្ភនេះជាចំណុចមួយដែលយើងត្រូវឃើញប៉ុន្តែចំណុចមួយទៀតក៏ក្នុងរបាយការណ៍នេះដែរអំពីការឧបត្ថម្ភចំពោះកម្មករនេះដែលមានផ្ទៃពោះម្សិលមិញក៏តែម្សិលមិញថ្ងៃទី15គឺចំថ្ងៃសម្រាប់ទេប៉ុន្តែអាកូនវាអត់គិតរឿងថ្ងៃសម្រាប់ម៉ោងប្រមាណអីប្រមាណទេអញ្ចឹងបានជាខ្ញុំលើកទឹកចិត្តឲ្យយកចិត្តទុកដាក់ចំពោះគ្រូពេទ្យឈ្មោះព្រោះកូនវាអត់ចាំថាថ្ងៃស្អែកឬថ្ងៃខានស្អែកទេអាហ្នឹងទៅវាមកគឺវាមកដល់ម៉ោងវាមកម្សិលមិញនេះកម្មការនេះឆ្លងទៅលេមាន250នាក់ចំនួនកូន250នាក់ដែរអញ្ចឹងទេគឺអត់មានភ្លោះទេប៉ុន្តែបើយើងគិតចាប់ពីថ្ងៃ
ចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី15ខែធ្នូមានកម្មករនីឆ្លងទន្លេចំនួន73,037នាក់ចំនួនកូន73,521នាក់អញ្ចឹងឆ្នាំនេះអត្រាកាលក្នុងចំនួនកម្មការនេះខ្ពស់ជាងមុនគិតសម្រាប់2ឆ្នាំគិតពីថ្ងៃ1ខែមករា2018ដល់ថ្ងៃទី15ខែធ្នូ2019មានកម្មការនេះឆ្លងទៅលេ13,391នាក់កូន13,955នាក់ដែលប្រល់ប្រាក់ឧបត្ថម្ភអស់55,000លៀនអញ្ចឹងបើយើងពិនិត្យមើលចំនួនកម្មការនេះឆ្លងទៅលេឆ្នាំទៅមានជាង60,000នាក់បន្តិចហើយឆ្នាំនេះលោតឡើងរហូតដល់ជាង70,000នាក់មូលហេតុអីនេះក៏ស្ថិតនៅក្នុងគោលនយោបាយកម្ពុជាសង្គមហើយដែលគ្រូពេទ្យរបស់យើងគឺជាអ្នករួមចំណែកដើម្បីធ្វើកិច្ចការងារហ្នឹងព្រោះគេទៅឆ្លងទន្លេនៅក្នុងមន្ទីរពេទ្យហើយទទួលបានប្រាក់ឧបត្ថម្ភនៅទីនោះតែម្ដងមូលហេតុអីទៅនៅត្រង់ថាយើងដាក់ចេញនូវគោលនយោបាយសម្រាប់ស្ត្រីនារីអាកម្មការនេះដែលឆ្លងទន្លេទទួលបានការឈប់សម្រាក់3ខែជាមួយនឹងប្រាក់បៀវត្ស 130% បូកនឹងការជួយឧបត្ថម្ភរបស់រដ្ឋាភិបាល$100ថែមទៀត$100ថែមទៀតអញ្ចឹងធ្វើឲ្យកាលពីមុនកម្មការនេះមិនសូវចង់បានកូនឥឡូវសម្រាប់យកកូនបងឃើញឡើងនៅក្នុងនេះឡើងជិត10,000ឡើងជិត10,000ដែលជាចំនួនមួយគួរចាប់អារម្មណ៍គួរចាប់អារម្មណ៍នេះខ្ញុំនិយាយទីបានសង្កេតថាអ្វីដែលបាននឹងកំពុងកើតតាក់ទងជាមួយនឹងបញ្ហាសុខភាពប្រជាជននេះតាក់ទងជាមួយនឹងការរីកចម្រើនការរីកធំធាត់និងសកម្មភាពរបស់វិស័យសុខាភិបាលរបស់យើងកាត់មិនដាច់ទេឥឡូវចំនួនអ្នកទៅពិនិត្យទីពោះចំនួនអ្នកទៅឆ្លងទៅលេចំនួនអ្នកដែលយើងត្រូវថែទាំកុមារមុនអាយុ2ឆ្នាំតើត្រូវធ្វើដោយអ្នកណាគឺធ្វើដោយគ្រូពេទ្យរបស់យើងកម្មការនេះដើម្បីទទួលបាននៅភវិការឧបត្ថម្ភនោះមិនមែនលួចទៅឆ្លងទៅលេនៅកន្លែងនេះកន្លែងនោះទេទៅឆ្លងទៅលេនៅមន្ទីរពេទ្យរបស់រដ្ឋហើយមន្ទីរពេទ្យរបស់រដ្ឋនោះតាមរយៈបេឡាជាតិសន្តិសុខសង្គមផ្ដល់ថវិកាជួយឧបត្ថម្ភអញ្ចឹងចំណុចនេះខ្ញុំក្រានតែបង្ហាញចំណុចនេះដែលយើងមិនអាចទទួលយកបាននៅអ្វីដែលជាការលើកឡើងកាលពីមុននេះដោយមនុស្សខ្លះគេថាគ្រូពេទ្យរបស់យើង 90% ដែលអាក្រក់តែ 10% ទេដែលល្អអញ្ចឹងបើសិនជាស្ថានភាពបែបនេះគឺជាស្ថានភាពជាការប្រមាថមួយដ៏ធំសម្រាប់គ្រូពេទ្យរបស់យើងជាការប្រមាថធំណាស់
ចឹងគ្រូពេទ្យ 10% គឺល្អហើយ 90% ទៀតមិនល្អគឺជារឿងដែលមិនអាចទទួលយកកើតទេពិតហើយយើងទទួលស្គាល់អំពីបញ្ហាតេតិនជាមួយនឹងការទួយថែរបស់ប្រជាពលរដ្ឋដែលខ្ញុំនឹងនិយាយនៅពេលក្រោយបន្តិចដើម្បីឲ្យយកចិត្តទុកដាក់ទៅលើបញ្ហាទាំងអស់នោះតែយើងមិនត្រូវមើលស្រាលចំណុចណាមួយនៃការទួយថែរបស់ប្រជាពលរដ្ឋតេតិនជាមួយនឹងអេរីយ៉ាបតឬតេតិនជាមួយនឹងបញ្ហាខ្លះដែលយើងត្រូវយកចិត្តទុកដាក់មកកែលម្អមិនមែនការតិចទៀនការលើកឡើងរបស់អ្នកណាមួយសុទ្ធតែជាការខុសទេអ្វីដែលជាការត្រូវយើងត្រូវយកមកគិតត្រូវយកមកពិចារណាតែយើងគួរកែលម្អរបៀបមិនប៉ុន្តែខ្ញុំនិយាយតេតិនជាមួយនឹងសកលវិទ្យាល័យខ្ញុំពិតជាមានមោទនភាពដោយសារតែបានចងភ្ជាប់ខ្លួនជាមួយនឹងសកលវិទ្យាល័យនេះតាំងពីការចាប់ប្រៅដំបូងពេលនោះមានរដ្ឋមន្ត្រីមានស្អីហើយក៏ប៉ុន្តែដោយសារពេលនោះខ្ញុំនៅចិត្តទៅជារដ្ឋមន្ត្រីក្រសួងការបរទេសនៅឡើយទេតែស្ថិតនៅក្នុងគេហៅអចិន្ត្រៃយ៍នៃក្រមប្រឹក្សាប្រជាជនបដិវត្តកម្ពុជាគឺជារដ្ឋាភិបាលចំនួននោះក៏ត្រូវបានឯកឧត្តមនូបេងពេលនោះជារដ្ឋមន្ត្រីអញ្ជើញឲ្យទៅចូលរួមបិទសន្និបាតហើយក៏បើកនៅសកលវិទ្យាល័យកាលទៅសាលាពេទ្យរបស់យើងកាលពីជាន់នោះហើយជារៀងរាល់ឆ្នាំលើកលែងតែឆ្នាំទៅទេខ្ញុំអះខានឆ្នាំទៅសន្និបាតសុខាភិបាលបាទឆ្នាំទៅដល់ខ្ញុំដូចឲ្យអ្នកណាទៅជំនួសក្រៅពីនោះគឺចងភ្ជាប់ខ្លួនជាមួយនឹងវិស័យសុខាភិបាលនេះសកលវិទ្យាល័យក៏ដូចជាសន្និបាតសុខាភិបាលរៀងរាល់ឆ្នាំគឺខ្ញុំចូលរួមដូចជាក្រាន់តែឆ្នាំទៅតែមួយទេដែលខ្ញុំមិនបានចូលរួមនៅក្នុងសន្និបាតជាទូទៅយើងបានចូលរួមជាមួយនឹងកំណែតម្រង់និងការជំរុញផ្នែកវឌ្ឍនភាពតេតិនជាមួយនឹងការប្រពរាធនធានមនុស្សក្នុងវិស័យវិទ្យាសាស្ត្ររបស់យើងនេះឥឡូវយើងពិនិត្យអំពីតួលេខដែលយើងបានបដិបដានៅក្នុងសកលវិទ្យាល័យកាពីសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលរបស់យើងនេះចាប់តាំងពីឆ្នាំ1980-81រហូតមកដល់ឆ្នាំ2018-2019នេះគឺមានអ្នកដែលយើងបានបដិបដានៅទីនេះ27,556អ្នកក្នុងនោះអាហារូបករណ៍14,020អ្នកនិងការរៀនបង់ថ្លៃចំនួន13,539អ្នក
ហើយនិស្សិតដែលកំពុងតែសិក្សានេះបន្តទៀតមាន5513នាក់ហើយសម្រាប់ការពិនិត្យឃើញរបស់ខ្ញុំអ្វីដែលជាការគួរមានមោទនភាពកម្រិតរបស់គេទៅដល់ណាយើងហាក់ដូចជាកំពុងដើរទៅដល់ចិត្តគៀកគៀកនឹងទីនោះដែរគៀកគៀកទីនោះដែរឥឡូវនេះយោងតាមរបាយការណ៍ឯកឧត្តមមកមន្ត្រីមាននិស្សិតដែលយើងបានបញ្ជូនទៅធ្វើកម្មសិក្សានិងបន្តបរិញ្ញាបត្រជាន់ខ្ពស់ថ្នាក់វិជ្ជាបណ្ឌិតឯកទេសនៅខាងក្រៅគឺមានចំនួនរហូតដល់978នាក់មានទៅប្រទេសបារាំងមានទៅអាមេរិកមានអូស្ត្រាលីមានជប៉ុនមានកូរ៉េមានបារាំងអញ្ចឹងនេះជាចំនួនមួយដែលយើងនឹងទទួលត្រឡប់មកវិញមិនមែនគ្រាន់តែសម្រាប់សម័យខ្លួនម្នាក់នោះទេក៏ប៉ុន្តែសម័យខ្លួនដែលទៅធ្វើការបណ្ដុះបណ្ដាលទទួលបាននៅឯកទេសគឺយកមកចែកចម្លែកនៅក្នុងសាលានៅក្នុងមន្ទីរពេទ្យរបស់យើងផងដែរដូច្នេះហើយបានជាយើងហ៊ានបំពាក់នៅសម្ភារៈទំនើបទំនើបដែលរហូតមកដល់ពេលនេះចំនួនភវិការសម្រាប់ការសុំអភ័យទោសថាខ្ញុំនិយាយប៉ះកាលម៉ែតខ្ញុំចង់យកមូលកាលម៉ែតគឺជាមូលដ្ឋានមួយជាបង្អែករបស់ជាតិតាជាតិរបស់កម្ពុជាដើម្បីព្យាបាលនៅទីនេះក៏ប៉ុន្តែខ្ញុំក៏សូមយកឱកាសនេះដើម្បីប្រកាសជូនចំពោះប្រជាពលរដ្ឋកម្ពុជារបស់យើងឲ្យបានជ្រាបនោះថាត់នៅត្រង់ថាកឡងទៅអ្នកដែលត្រូវដូរកលៀនអ្នកដែលត្រូវដូរនេះដូរនោះអាគ្រឿងក្រោះតែងទៅទៅប្រទេសក្រៅដោយមិនបានដឹងអំពីថាតើកម្ពុជាមានវឌ្ឍនភាពដល់ណាហើយឥឡូវខ្ញុំសូមយកឱកាសនេះដើម្បីចែកចម្លែកនិងជម្រាបជូនចំពោះប្រជាពលរដ្ឋកម្ពុជារបស់យើងឲ្យបានជ្រាបថាការដូរកលៀនឬសរីរាង្គមួយចំនួនគឺធ្វើបាននៅក្នុងប្រទេសកម្ពុជារបស់យើងដោយសวัสดิភាពគឺនៅក្នុងមន្ទីរពេទ្យកងទ័ពរបស់យើងតែម្ដងកាលពីមុនប្រមាណឆ្នាំមុនដូចជាឆ្នាំប្រមាណចេះបាញ់កាលនោះដែលយើងវាយកូនគោលជាមួយគ្នានៅតារាងណាដែលពួកអ្នកដែលប្រចាំការជួយដូរមនុស្សទៅពីពត15កាលនោះកំពុងតែដូរកលៀនវាត្រូវមានវាត្រូវមានមនុស្សតែត្រូវយកកលៀនមួយមកដាក់នៅកលៀនមួយទៀតស្រាប់តែអ្នកជួយដូរមនុស្សទៅចូលកឹបទៅដល់តើដឹងដល់ខ្ញុំខ្ញុំបានថាឲ្យយកពលឹមងប់គេងប់ហើយព្រោះគេអត់បានដឹងហើយរឿងនោះវាជារឿងគេហៅថារឿងរសើបណារឿងរសើបប៉ុន្តែយើងក៏ត្រូវឲ្យប្រជាពលរដ្ឋរបស់យើងបានដឹងដែរថាចំនួនឥឡូវចំនួនអ្នកដែលត្រូវដូរកលៀនឬដូរសរីរាង្គខ្លះដែលប្រទេសគេធ្វើបានប្រទេសយើងក៏ធ្វើបានដែរគឺនៅមន្ទីរពេទ្យកងទ័ពមន្ទីរពេទ្យកោះតោកន្លងទៅអ្នកចម្រៀងស្អីអ្នកចម្រៀងធ្វើយូនីស្កូគឺគាត់រស់មកដល់សប្តាហ៍នេះដោយសារការដែលខ្ញុំផ្ដល់
ភវិការឲ្យទៅក្រៅប្រទេសដើម្បីដូរកលៀនដើម្បីដូរកលៀនអញ្ចឹងពេលនោះខ្ញុំក៏មិនតាន់ទាញយកគាត់ឲ្យមកដូរនៅស្រុកខ្មែរទេប៉ុន្តែឥឡូវខ្ញុំគួរទៅបញ្ជាក់ជូនប្រជាពលរដ្ឋរបស់យើងតម្រូវការនៃការដូរកលៀនយើងមានតម្រូវការក្រាន់ថាសាច់ញាតិរបស់យើងសាច់ញាតិរបស់យើងដែលមានកលៀនដូចយើងមានឈាមដូចយើងគឺអាចដោះស្រាយបញ្ហាបានហើយដោះស្រាយបញ្ហាបានហើយប៉ុន្តែនិយាយយ៉ាងដូចនេះមិនមែនបានសេចក្តីថាឲ្យបងប្អូនលក់កលៀនទេនាំគ្នាលក់កលៀនទេឬក៏សរីរាង្គខ្លះសរីរាង្គខ្លះនៅគេអាចដូរបានដល់សួតនោះគេអាចដូរបានដល់សួតប៉ុន្តែខ្ញុំមិននិយាយថាប្រទេសណាទេប្រទេសណាទេខ្លៅទៅជាគេប៉ះបើបានដែរខ្លៅបាទយើងរួមអ្វីដែលធ្វើបានគឺគេធ្វើបាននៅអ្វីដែលនៅប្រទេសក្រៅប្រទេសធ្វើបានយើងធ្វើបានដូចគ្នាប៉ុន្តែនៅមន្ទីរពេទ្យកកតមន្ទីរពេទ្យកកតអាហ្នឹងគាត់ថាថ្ងៃនេះអាចប្រជាពលរដ្ឋរបស់យើងបានដឹងអំពីព័ត៌មាននេះហើយកុំអស់សង្ឃឹមទោះបីគ្មានប្រាក់ឲ្យតែគេហៅថាសាច់ញាតិឬកូនចៅមានកលៀតអាចមកដូរនៅកន្លែងនោះបានណាអាចដូរកលៀតនៅកន្លែងនោះព្រោះជំងឺនេះវាមានច្រើនដែរច្រើនដែរចា៎សម្រាប់ការបណ្ដុះបណ្ដាលរបស់យើងពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំគិតថាគុណភាពនៃការបណ្ដុះបណ្ដាលរបស់យើងមានការកើនឡើងតែខ្ញុំសូមយកឱកាសនេះថ្លែងនូវការកោតសរសើរចំពោះសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលដែលបានខិតខំប្រឹងប្រែងជាមួយនឹងសាស្ត្រាចារ្យដល់ចំណានចំណានរបស់យើងដើម្បីបណ្ដុះបណ្ដាលចំពោះនិស្សិតរបស់យើងចំពោះនិស្សិតរបស់យើងខ្ញុំពិតជាមានការរីករាយហើយសង្ឃឹមថាតាមរយៈការផ្លាស់ប្ដូរបច្ចេកទេសផ្លាស់ប្ដូរបទពិសោធន៍ពីអ្នកជំនាញក្នុងប្រទេសរបស់យើងនិងអ្នកជំនាញដែលមកពីក្រៅប្រទេសសង្ឃឹមថាគ្រូពេទ្យរបស់យើងគ្រប់កម្រិតនឹងទទួលបាននៅចំណេះដឹងបន្ថែមទៀតហើយដើរឲ្យទាន់សភាពការវិវត្តគ្រប់គ្រងឲ្យបានជាមួយនឹងការប្រែប្រួលអាកាសធាតុដែលនាំទៅដល់ការជំងឺសកាត់ផ្សេងៗព្រោះបញ្ហានេះមិនមែនតែបញ្ហាកម្ពុជាទេប៉េះជ្រូកអាហ្វ្រិកក៏តែជំងឺប៉េះជ្រូកអាហ្វ្រិកមួយវាមិនមែនឆ្លងតាមណាទេឧទាហរណ៍វាកើតនៅក្រាំងយៅពេលក្រាំងយៅទៅមាននាំជ្រូកនាំស្អីពីតាណាចូលមកប៉ុន្តែវាកើតនៅក្រាំងយៅនៅឃុំក្រាំងយៅណាអញ្ចឹងចំណុចឲ្យតែនេះគឺជួនកាលការប្រែប្រួលអាកាសធាតុនេះវាបង្កើតឲ្យមានជំងឺនេះវាកើតគឺធ្វើឲ្យកើតមានជំងឺនោះទន្ទឹមនឹងយើងដាក់ចេញគោលដៅនៃការដោះស្រាយបញ្ហាជំងឺមួយចំនួនឧទាហរណ៍យើងដាក់ចេញនៅផែនការដើម្បីលុបបំបាត់ជំងឺគ្រុនចាញ់នៅឆ្នាំ2025
និងជំងឺដទៃទៀតកំណត់គោលដៅនៃការអនុវត្តផែនការសុខាភិបាលរបស់យើងយ៉ាងទេស្ថានភាពអស់ទាំងនោះយើងត្រូវបន្តទៅលើបញ្ហាជំងឺចាស់ទន្ទឹមនឹងជំងឺថ្មីមួយចំនួនបានកើតឡើងដូចជានៅអាហ្វ្រិកជំងឺអេបូឡាអីកើតឡើងនៅប្រទេសនេះនៅប្រទេសនោះហើយអស់ទាំងនោះបានជាវិស័យសុខាភិបាលរបស់យើងមិនមែនធ្វើសកម្មភាពត្រឹមតែក្នុងមន្ទីរពេទ្យទេធ្វើសកម្មភាពតាមពីកន្លែងតំបន់ច្រកចេញចូលតែត្រូវមានប្រដាប់គ្រប់គ្រងយ៉ាងម៉េចអ្នកណាចូលមកមានជំងឺសាមានជំងឺស្អីអីអាគ្រុនស្អីគ្រុនជ្រូកគ្រុនអីនោះត្រូវគ្រប់គ្រងអត់ទៅនឹងដើម្បីធានាកុំឲ្យមានជំងឺឆ្លងធ្វើធានាជំងឺឆ្លងចូលរួមគ្រប់វិស័យរាប់ទាំងវិស័យខាងផ្នែកកសិកម្មក៏ចូលរួមច្រើនជាងគេតាក់ទងជាមួយនឹងការជំងឺឆ្លងទប់ស្កាត់អាគ្រុនដូចថាគ្រុនប្រសាយបាក់សៃនៅកន្លែងហ្នឹងទៅដាក់ជាតំបន់ការពារភ្លាមគុំជូកនៅអាជំងឺបេះជ្រូកនៅកន្លែងហ្នឹងដាក់ការការពារភ្លាមដើម្បីត្រួតត្រាសម្រាប់ការកុំឲ្យវាឆ្លងរាលដាលនៅទូទាំងប្រទេសអារឹកជាកម្រិតដែលយើងត្រូវខិតខំទាំងអស់គ្នាខ្ញុំសប្បាយចិត្តដែលឃើញនៅវឌ្ឍនភាពទាំងឡាយដែលយើងទទួលបានទន្ទឹមនឹងកោតសរសើរចំពោះសកលវិទ្យាល័យគណៈគ្រប់គ្រងក៏ដូចជាសាស្ត្រាចារ្យដែលបានបង្រៀនបង្ហាញសម្រាប់សកលវិទ្យាល័យកាលពីជាតិនេះក៏ដូចជាសកលផ្នែកវិទ្យាឋានសុខាភិបាលរបស់នាយកក្រសួងកាលពីជាតិក៏មានការបណ្ដុះបណ្ដាលនៅទីនោះដែរហើយការបណ្ដុះបណ្ដាលនៅទីនោះវាមានឯកទេសមួយចំនួនដែលខាងគេថាខាងយើងមិនមានការចាំបាច់ខាងនោះគេមានការចាំបាច់តាំងពីអារៀនអីគេហៅថាក្បួនសងគ្រោះនៅក្នុងសមរភូមិស្អីតែទៀតបន្ថែមទៅលើបើនិយាយពីបទពិសោធន៍ប៉ុន្តែខាងគ្រូពេទ្យស៊ីវិលបើកាលណាត្រង់ស្វែងទៅខាងគ្រូពេទ្យយោធាក៏ទៅចេះអរងដែរព្រោះចូលសម្បរភូមិខុសពីខុសមកទីមិនទេពេទ្យធម្មតាបើទោះបីឥឡូវអត់មានសង្គ្រាមក៏ដោយក៏ប៉ុន្តែគ្រូពេទ្យខាងយោធាតែចេះបើមិនចឹងត្រូវក្របមុនគេបងព្រោះជួនកាលអ្នករបួសมันអាចយកចេញពីសម្បរភូមិបានក៏ប៉ុន្តែពេទ្យលូនទៅដើម្បីនឹងព្យាបាលដើម្បីចាក់ថ្នាំហើយចាក់ចំណន់ខ្ញុំចាក់ចំណន់ខ្ញុំមិនមែនដោះអាវឲ្យគេចាក់ទេឧទាហរណ៍ថ្នាំខាត់ឈាមអាវីតាមីន K អញ្ចឹងអាហ្នឹងវីតាមីន K ចាក់ឲ្យពីលើម៉ោង4ភ្លឺអាណាមើលឃើញចាក់ឲ្យតែខាងចូលទៅដើម្បីទប់ឈាមទប់ស្កាត់ឈាមនៅពេលដែលខ្ញុំរបួសស្មាឈាមបរហូពេកអញ្ចឹងទេគ្រូពេទ្យដែលនៅជាមួយខ្ញុំនោះគាត់មកមកបញ្ជូលអាហៅយើងអាហៅទៅហៀនហើយថែមអាហៅក្នុងមួយជាន់ទៀតមកឲ្យតចូលនឹងទៅទៅម៉េចអានឹង
យើងប្រដៅប្រដាល់នៅខាងផ្នែកសាលាពេទ្យយើងនៅខាងក្រៅគឺមានសាលាសកលវិទ្យាល័យវិទ្យាសាស្ត្រនេះផងសាលាប្រដៅប្រដាល់វិទ្យាសាស្ត្របឹងត្បែកពីរហ្នឹងតែពីរហ្នឹងទេខាងស៊ីវិលពីរនៅព្រំពេញប៉ុន្តែនៅតាមបណ្ដាខេត្តតាមភូមិភាគទៀត4ភូមិភាគណាជាមួយគ្រានោះក៏នៅមានសាលាពេទ្យខាងកងតបតែត្រូវប្រពន្ធបន្តទៀតហើយខ្ញុំសូមបញ្ជាក់ថាមានតែក្របខណ្ឌពីរទេដែលឲ្យជ្រើសរើសបុគ្គលិកបន្ថែមច្រើនទៀតគេនោះទី1វិស័យអប់រំឆ្នាំ2020នឹងផ្ដល់ក្របខណ្ឌជូន3600នាក់ព្រោះចំនួនសិស្សវាកើនឡើងបន្ថែមទៅដល់គ្រូចូលនៅវត្តមួយចំនួនប៉ុន្តែចំនួនសិស្សកើនឡើងយើងក៏ត្រូវបន្ថែមទៅដល់3600នាក់ហើយផ្នែកសុខាភិបាលក៏ត្រូវផ្ដល់1300នាក់ក្របខណ្ឌបន្ថែមចំនួនដល់អ្នកចូលនៅវត្តនឹងបង្កើនសម្រាប់មន្ទីរពេទ្យថ្មីប៉ុន្តែលក្ខខណ្ឌប្រឡងដោយបានជ្រាបហើយខ្ញុំក៏បានកែតម្រង់មួយចំនួនតកតងនឹងអាយុចូលប្រឡងផងដែរដែលការមុននោះប្រហែលជាយើងគិតខុសទៅលើបញ្ហាខ្លះណាប៉ុន្តែយើងក៏បានកែស្រួលអនុក្រឹត្យតកតងនឹងអាយុប្រឡងដែរអាយុប្រឡងដែលមុននោះបងប្អូនប្រខោះតាម Facebook ហើយបើសិនជាខ្ញុំកុំលេង Facebook ខ្ញុំក៏នៅតែក្រាប់បាទយើងពិតខ្ញុំទៅនៅក្រាប់បាទអញ្ចឹងបងប្អូនគ្រូពេទ្យរបស់យើងប្រខោះតាម Facebook ថាសម្ដេចណាពួកខ្ញុំអត់មានសិទ្ធិចូលប្រឡងទេឬសោះហួសអាយុណាអញ្ចឹងទេខ្ញុំក៏ទៅជួយជាមួយនឹងអេដាមមកមកទេពិភាក្សាជាមួយនឹងអេដាមពេជ្របន្ទិនមុខងារសាធារណៈឲ្យកែទាំងអស់កែទាំងអស់មិនមែនក្នុងតែក្របខណ្ឌក្របខណ្ឌពេទ្យក្របខណ្ឌមន្ត្រីរាជការស៊ីវិលរបស់យើងហើយមានការកែស្រួលអាយុទាំងអស់ពួកចេះបើយើងពិនិត្យមើលចេះគ្រូពេទ្យរបស់យើងពួកណែគេហៅថាអីសាស្ត្រាចារ្យអាគ្រីស៊ីនោះអត់មានសិទ្ធិចូលប្រឡងទាំងអស់ដោយសារអីដោយសារហួសអាយុអញ្ចឹងបានជាគ្រូពេទ្យខ្ញុំនៅចាំបានប្រមាណដងដែលខ្ញុំចេះតែបញ្ចូលក្របខណ្ឌក្របខណ្ឌបញ្ចូលក្របខណ្ឌព្រោះអីខ្លួនឯងត្រូវរៀនច្រើនជាងគេអ្នកគ្រូពេទ្យអើគេហៅថាគ្រូពេទ្យឯកទេសមិនរៀនច្រើនជាងវិជ្ជាបណ្ឌិតដូច8ឆ្នាំបច្ចេកទេស10ឆ្នាំអញ្ចឹងដល់រៀនច្រើនជាងគេវាហួសអាយុប្រឡងដូច្នេះមកចូលធ្វើការកូនសិស្សរបស់ខ្លួនដែលជាវិជ្ជាបណ្ឌិតត្រួតសាស្ត្រាចារ្យដែលធ្លាប់បង្រៀនខ្លួនណារឿងឆ្កងឆ្កោកន្លែងទៅឆ្កោកន្លែងទៅពោះដោយសារតែគាត់អត់មានសិទ្ធិចូលប្រឡងអត់មានសិទ្ធិចូលប្រឡងអញ្ចឹងឥឡូវគឺយើងលក្ខខណ្ឌនៃការចូលប្រឡងគឺមិនតម្រូវទៅលើបញ្ហាអាយុទៀតទេសូម្បីតែមន្ត្រីរាជការនៅពេលដែលក្រសួងនឹងមួយចូលប្រដាក់ទៅការប្រឡងជ្រើសរើសបុគ្គលិក
បុគ្គលិកឬមន្ត្រីនៅក្នុងក្រសួងនេះក៏មានសិទ្ធដាក់ចូលប្រឡងដែរប្រឡងហ្នឹងក៏ប្រឡងដូរក្របខ័ណ្ឌដូរក្របខ័ណ្ឌឧទាហរណ៍គេក្របខ័ណ្ឌខគេចង់ចូលក្របខ័ណ្ឌកគេដាក់ពាក្យចូលប្រឡងអញ្ចឹងវាចំណេញនៅសល់មួយកន្លែងនៃក្របខ័ណ្ឌខដើម្បីអនុញ្ញាតឲ្យក្រសួងហ្នឹងរើសចូលព្រោះអ្នកដែលនៅក្រុមក្របខ័ណ្ឌខដែលមានក្របខ័ណ្ឌស្រាប់ផ្ទេពីក្របខ័ណ្ឌកទៅក្របខ័ណ្ឌកអញ្ចឹងនៅសល់មួយកន្លែងទៀតជ្រើសរើសអ្នកក្រៅចូលមកប្រឡងយកកន្លែងទៅកន្លែងហើយខ្ញុំក៏សូមការយោគយល់ពីកន្លែងមួយចំនួនដែរដែលចេះតែធ្វើសំណើស្នើសុំមកសម្ដេចសូមជួយឲ្យខ្ញុំចូលក្របខ័ណ្ឌពេញចិត្តជាពិសេសមន្ត្រីជាប់កិច្ចសន្យាទាំងក្នុងវិស័យគ្រូបង្រៀនទាំងក្នុងវិស័យវិជ្ជាសាស្ត្រឬក្នុងវិស័យផ្សេងផ្សេងចិត្តសរសើរសូមមកប៉ុន្តែសូមឲ្យមានការយោគយល់ដែលហៅថាវិធានអ្វីមួយត្រូវតែបំពេញគឺសុំឲ្យអនុញ្ញាតក៏ប៉ុន្តែលើលក្ខខណ្ឌនៃការប្រឡងជាប់ឬមិនជាប់យោងទៅលើនៅវិញណាចុះបើយើងចេះតែប្រមូលហ่าបន្តិចបន្តិចនាំព្រះទៅហៅមកចុះកិច្ចសន្យាដល់កិច្ចចេះថាហើយជាស្វ័យប្រវត្តិចូលមកជាក្របខណ្ឌតែម្ដងដូច្នេះអាហ្នឹងវាអយុត្តិធម៌សម្រាប់អ្នកដែលត្រូវធ្វើការប្រឡងផ្សេងទៀតព្រោះនៅពេលដែលយកមកធ្វើកិច្ចសន្យាគឺយើងអត់បានអត់បានពិនិត្យអីគ្រប់គ្រាន់ទេអញ្ចឹងទេចំណុចនេះដែលទាមទារឲ្យមានការប្រឡងមានការប្រឡងហើយខ្ញុំក៏សូមបញ្ជាក់សារជាថ្មីនៅពេលដែលក្រសួងសុខាភិបាលស្នើសុំឲ្យមានការត្រួតពិនិត្យសុខភាពអ្នកដែលប្រឡងចូលក្របខ័ណ្ឌខ្ញុំអត់យល់ព្រមទេបានបដិសេធចោលមិនយល់ព្រមទេមូលហេតុដែលមិនយល់ព្រមខ្ញុំសូមបញ្ជាក់តិចបើសិនជាខ្ញុំយល់ព្រមបង្កើតជារណាំងនៃបង្កើតជាឧបសគ្គសម្រាប់និស្សិតដែលប្រឡងចូលក្របខ័ណ្ឌរដ្ឋទី1ទី2បង្កើតជាសម្បុកពុកលួយតម្រង់ហើយចង់បានចង់បានពិនិត្យចង់បានអាលិខិតពិនិត្យសុខភាពមិនពិនិត្យទេអាចឲ្យឯងមកប៉ុន្តែឲ្យលួយអាចប៉ុណ្ណេះអានឹងជាសម្បុកដែលនាំឲ្យខូចឈ្មោះតម្រង់នាំឲ្យខូចឈ្មោះក្រន្តែនៅអាលិខិតកលទោសនៅក្រសួងសុខាក្រសួងយុតិធម៌សម្រាប់អ្នកដែលចូលធ្វើការអ្នកនិស្សិតគេត្រូវមានលិខិតកលទោសក្រន្តែអានឹងយើងធ្វើក្រន្តែធ្វើយឺតអត់មានយល់លុយយកកាក់អីគេទេក្រន្តែយើងធ្វើយឺតក៏មានបញ្ហាដែរដែលអានឹងក៏ត្រូវតែបង្កើនល្បឿននៃការចុះហត្ថលេខានឹងឯដាប់អង្គវឌ្ឍនាខ្ញុំក្រាប់បានអំពីដែរដោយការការអ៊ូរតំពីអ្នកដែលត្រូវសុំលិខិតកោតទោសប៉ុន្តែងាកមកខាងផ្នែកវិស័យសុខាភិបាលវិញគឺចង់ឲ្យពិនិត្យសុខភាពសម្រាប់អ្នកដែលប្រឡងចូលជាក្របខ័ណ្ឌមន្ត្រី
ចឹងទេខ្ញុំលើករឿងមួយអានេះដោយសារវារយៈពេលជិត40ឆ្នាំហើយយើងគួរតែនិយាយបានណានៅពេលដែលយើងទៅប្រទេសអាហ្វ្រិកកាលពីដើមគេតម្រូវឲ្យយើងចាក់ថ្នាំគ្រុនចាញ់លឿងអញ្ចឹងគ្រុនចាញ់លឿងខ្ញុំអត់បានចាក់ទេតែខ្ញុំមានសតិវកាថាបានចាក់ថ្នាំហើយដែរសតិវកាណែណាចេញហើយគឺពេទ្យរបស់សូវៀតមូស្គូជាអ្នកចេញហើយព្រោះនៅពេលដែលយើងទៅតម្រូវឲ្យមានអាចារ្យការចាក់ថ្នាំគ្រុនចាញ់លឿនហើយពេលហ្នឹងខ្ញុំសុខភាពវាអត់ទៅស្រួលពេទ្យគេថាមិនចាំបាច់ចាក់ទេយកសមុទ្រទៅបរោះអាហ្នឹងខ្នាតពេលហ្នឹងខ្ញុំជារដ្ឋមន្ត្រីការបរទេសត្រូវខាងផ្នែកសុខាភិបាលរបស់សូវៀតផ្ដល់នៅសតិវិការមួយដោយមិនបានចាក់ថ្នាំបងមិនបានចាក់ថ្នាំអញ្ចឹងករណីនេះខ្ញុំនឹកឃើញអារឿងហ្នឹងច្បាស់ណាស់បាទខ្ញុំថាអត់ទេអត់ចាំបាច់ទេហើយការបែងចែកគ្រូពេទ្យកាលពីមុននោះដែលខ្ញុំធ្លាប់និយាយដូចជានៅឆ្នាំ1997ដែលខ្ញុំបានទៅសន្និបាតសុខាភិបាលកាលនោះឯអាដាមហុងសុនហួតធ្វើជារដ្ឋមន្ត្រីសុខាភិបាលពេលនោះដែលខ្ញុំនិយាយគ្រូពេទ្យកាលពីពេលនោះ 70% ប្រមូលផ្ដុំនៅទីក្រុងនិងទីប្រជុំជនបំរើឲ្យប្រជាជន 30% ឯគ្រូពេទ្យ 30% ទៀតពង្រាយទៅជនបទធ្វើសេវាសម្រាប់ប្រជាជន 70% នឹងកាលពីឆ្នាំ1997ប៉ុន្តែឥឡូវនេះជាង20ឆ្នាំក្រោយអាចថាគ្រូពេទ្យរបស់យើងស្ថានភាពការតបជាប់ណាផ្លូវគមនាគមន៍អគ្គិសនីជនបទសន្តិសុខអត់មានបញ្ហាដូច្នេះការពង្រាយគ្រូពេទ្យរបស់យើងអាចនឹងមានភាពល្អប្រសើរជាងមុនប៉ុន្តែត្រូវយកចិត្តទុកដាក់ខិតខំការពង្រាយមិនបាច់ចាំស្អីទេពីមុននេះគ្រូពេទ្យរបស់យើងក៏នៅភ្នំពេញពង្រាយទៅតែត្រឹមខេត្តកណ្ដាលអត់ចង់ទៅទេណាហើយរឿងដែលខ្ញុំនៅចាំជាគេត្រង់ចេះកាលពីសម័យទសវត្ស80ណាដើម្បីចូលមហាវិទ្យាល័យបានត្រូវធ្វើកុងត្រាជាមួយរដ្ឋធ្វើកុងត្រាជាមួយរដ្ឋបងថាចេញជាប់មហាវិទ្យាល័យហើយចូលបម្រើការងាររដ្ឋពេលនោះអញ្ចឹងហើយខេត្តទីមួយនមួយត្រូវបញ្ជូននិស្សិតមករៀនប៉ុន្តែដូចជារតនគិរីមណ្ឌលគិរីស្ទឹងត្រែងព្រះវិហារព្រមមានកូនអ្នកក្នុងបញ្ជូននេះណាមនុស្សនៅពេញណាប៉ុន្តែទៅឲ្យចវាយខែសញ្ញេមករៀនហួយឲ្យចុះកងត្រាគេដែរហួយឲ្យរៀនជាប់ហើយស្រេចតែមិនទៅធ្វើអីគេធ្វើអីគេឥឡូវនេះ
គាត់មានកងត្រាហើយកងត្រានឹងមកដល់ឆ្នាំ96ទើបដោះស្រាយជាប់អាកងត្រានោះហើយឥឡូវនេះគឺអ្នកដែលរៀនហើយក៏មិនតាន់មានការងារធ្វើមួយចំនួនមានការងារធ្វើមួយចំនួននឹងសូមឲ្យបន្តការយកចិត្តទុកដាក់ទៅលើការបែងចែកគ្រូពេទ្យហើយក្រៅពីនោះខ្ញុំសូមឲ្យយកចិត្តទុកដាក់អំពីការគ្រប់គ្រងគ្លីនិកឯកជនក៏ដូចជាការលក់ឱសថទៅធ្វើឲ្យបានច្បាស់អំពីបញ្ហាហើយខ្ញុំសូមសំណូមពរអញ្ចឹងយើងមានទាំងរដ្ឋយើងមានទាំងឯកជនក៏ប៉ុន្តែសូមគុំតដើមអ្នកជំងឺគ្នាណាប៉ុន្តែបើតដើមអ្នកជំងឺគ្នាសូមឲ្យមានការទទួលខុសត្រូវពីដើមដល់ចប់គុំឲ្យដល់ថ្នាក់សងគ្រោះលែងបានហើយបានចាប់ដើមមន្ទីរពេទ្យឯកជនបញ្ជូនទៅមន្ទីរពេទ្យរដ្ឋដល់ទៅងប់ឯមន្ទីរពេទ្យរដ្ឋអញ្ចឹងបើនិយាយអានឹងនិយាយចំណាមន្ទីរពេទ្យឯកជនតដើមអ្នកជំងឺយកទៅមើលហាដល់ទៅពេលសងគ្រោះលែងបានថាបញ្ជូនទៅមន្ទីរពេទ្យរដ្ឋអានឹងបានរស់តដល់ងប់នៅមន្ទីរពេទ្យរដ្ឋជេរបងជេរបងហើយដែលធ្ងន់ធ្ងរជាងគេគឺកាលម៉ែតបងកាលម៉ែតមន្ទីរពេទ្យឯកជនដតីដោះស្រាយមិនចេញថាទៅកាលម៉ែតគេអាចសងគ្រោះបានទៅដល់កាលម៉ែតងាប់បដោយណាចឹងត្រូវទទួលខុសត្រូវពីដើមដល់ចប់អាហ្នឹងក៏ត្រូវពិនិត្យធ្វើការជាមួយវិស័យឯកជនគ្រូពេទ្យឯកជនបើណែឯងចាប់ដើមពីដើមរហូតដល់ចប់បើណែឯងទទួលមិនបានទេគឺត្រូវបញ្ជូនទៅមន្ទីរពេទ្យរដ្ឋហើយមន្ទីរពេទ្យរដ្ឋបើចង់ជិតដាច់ទាំងហើមហើយមិនឲ្យងាប់នៅកន្លែងខ្លួនទេអាគាត់នេះចេះហើយចេះនឹងបើថាចេះស្អីចេះតាក់តងជាមួយនឹងជីវិតមនុស្សទៅទៀតតាក់តងជីវិតមនុស្សជួនកាលបញ្ជូនពីមន្ទីរពេទ្យនេះដែលនៅព្យាបាលពី3ថ្ងៃនៅកន្លែងនេះយកលុយគេអស់បន្តិចហើយចាប់ប្រាំបញ្ជូនទៅមន្ទីរពេទ្យរដ្ឋណាមួយព្រោះឲ្យស្លាប់តាមផ្លូវក៏មានដែរអារឿងហ្នឹងត្រូវតែយកចិត្តទុកដាក់ត្រូវយកចិត្តទុកដាក់បើមិនអញ្ចឹងទេអាស្រួលគិតថាស្រួលអ្នកជំងឺនឹងស្រួលយកទៅព្យាបាលដល់ទៅព្យាបាលមិនជាបញ្ជូនទៅឲ្យងប់កន្លែងរត់អញ្ចឹងរត់គ្រាន់តែជាកន្លែងរុំសពចុងក្រោយអាហ្នឹងគឺជារឿងមួយដែលមិនកប់បីទេណាអ្នកទទួលខុសត្រូវខាងផ្នែកជាបាជំងឺនៅតាមមន្ទីរពេទ្យឯកជនហើយអាដៃការគ្រប់គ្រងឱសថខ្លាំងខ្លាយឬឱសថខូចគុណភាពនេះយើងក៏បាននិយាយគ្នាអំពីបញ្ហានឹងច្រើនហើយយើងត្រូវបន្តកន្លងទៅនេះថ្ងៃនោះខ្ញុំមានការសោកស្ដាយដោយសារតែនិយាយវាអត់ចេញណាថ្ងៃនោះមិនដឹងថាស្អីដូចជាប្រជុំឧត្តមក្រុមប្រឹក្សាពិគ្រោះនៅព្រលយមលប្រជុំធ្លាក់ដល់ម៉ោង2កន្លះហួយហើយទៅហូបបាយជាមួយនឹងបណ្ដាប្រធានគណៈបកអនុប្រធានគណៈបកដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះយមល
ម៉ោង4កន្លះហើយបានចាប់ប្រាំចេញទៅផ្ទះសល់ទៅដល់និយាយអត់ចេញហ្មងអញ្ចឹងហៅទូរស័ព្ទខ្សៅខ្សៅទៅទីបាញ់ហើយទៅជំនួសប្រជុំនៅសៀមរាបរដ្ឋមន្ត្រីសុខាភិបាលអាស៊ានអាស៊ានមក3បងណាខ្ញុំស្ដាយកម្មវិធីនោះដែលមិនបានទៅចូលរួមនិយាយអត់ចេញហើយថ្ងៃនោះវាប្រាសាយផងវាប្រាសាយប៉ុន្តែជាលើកដំបូងហើយដែលនិយាយអត់ចេញដល់ពេលគេពិនិត្យទៅឃើញអ្នកឯងណែដូចជាមានស្អីអាតស័យសម្លេងដូចជាមានដូចថាដូចថាវាមានស្ថានភាពលំបួសមិនឬក៏ចង់វាមានបញ្ហាស្អីទេជាលើកដំបូងដែលខ្ញុំនិយាយអត់ចេញនិយាយអត់ចេញមកនិយាយបានខ្សៅខ្សៅប្រឹងស្រែកឲ្យទៀបាញ់ទៅជំនួសទៅជំនួសឥឡូវទន្ទឹមនឹងការរីកចម្រើនអ្វីដែលខ្ញុំស្នើសុំបន្តសម្រាប់គ្រូពេទ្យរបស់យើងទាំងគ្រូពេទ្យដែលកំពុងបរើការងារទៅតាមមន្ទីរពេទ្យឬមណ្ឌលសុខភាពនានាទាំងគ្រូពេទ្យដែលនៅទីនេះបញ្ហាដែលយើងត្រូវមើលឃើញទន្ទឹមនឹងមានវឌ្ឍនភាពយើងក៏ត្រូវទទួលស្គាល់នៅការខ្វះខាតដែលជាការត្អូញត្អែរបស់ប្រជាពលរដ្ឋរបស់យើងនោះគឺស្ក្រមសិលធម៌វិជ្ជាជីវៈចំណុចនេះគឺជាចំណុចដែលគ្រូពេទ្យទាំងអស់ត្រូវតែផ្លាស់ប្ដូរអេរីយ៉ាបត់ការពិតណាស់ភាគច្រើនណាស់ហើយដែលបានធ្វើប៉ុន្តែនៅចំនួនតិចតួចទេដែលតិចតួចនេះហើយបង្កើតទៅជាពាក្យសម្ដីដែលពាក្យគេថាត្រីមកកត្រកស្អុយមួយស្អុយទាំងអស់ចំណុចនេះហើយដែលខ្ញុំអពាវនាវឲ្យមន្ត្រីសុខាភិបាលឲ្យគ្រូពេទ្យរបស់យើងយកចិត្តទុកដាក់ទៅលើស្ពាកសម្ដីអេរីយ៉ាបត់ដែលប្រព្រឹត្តចំពោះអ្នកជំងឺអ្នកជំងឺហើយគ្មានការរើសអើងបែងចែកនោះទេជីវិតមនុស្សមិនថាមានមិនថាក្រគឺជាជីវិតមួយដូចគ្នាហើយអ្នកក្រយើងត្រូវតែយកចិត្តទុកដាក់ថែមទៀតដោយសារតែគាត់ក្រហើយទើបគាត់មករកយើងណាគេនៅមានប្រកាសគេទៅរកមន្ទីរពេទ្យនៅក្រៅប្រទេសឬទៅមន្ទីរពេទ្យនៅកន្លែងណាដែលដូចជាសេវាឯកជនប៉ុន្តែអ្នកដែលក្រីក្រនោះហើយដែលមកពឹងពាក់យើងដែលយើងត្រូវប្រល់ការអាណិតស្រឡាញ់និងយកចិត្តទុកដាក់ថែទាំជាបាទចំពោះពួកគាត់ឲ្យអស់ពីលទ្ធភាពឲ្យអស់ពីលទ្ធភាពខិតខំធ្វើទៅលើបញ្ហានេះប្រសិនបើបញ្ហានឹងមិនត្រូវបានកែទេបើទោះបីជាបំពាក់រាប់រយរាប់ពាន់រាប់លានរាប់ក៏រាប់ពាន់លានដុល្លារថែមទៀតវាក៏នៅតែមានបញ្ហាពាក្យសម្ដីអូនតែពីសំណាក់ប្រជាពលរដ្ឋរបស់យើង
ចឹងទេទោះបីជាគ្រូពេទ្យក្នុងផ្នែករដ្ឋឬគ្រូពេទ្យក្នុងវិស័យឯកជនកុំយកលុយជាធំត្រូវយកជីវិតប្រជាជនធ្វើជាធំរឿងរុយលើកាក់ទុកក្រោយធ្វើម៉េចព្យាបាលជំងឺដោះស្រាយបញ្ហាការព្យាបាលឲ្យគាត់សិនកុំឃើញតែគាត់អត់មានប្រាក់ត្រូវឲ្យបញ្ជូនទៅកន្លែងផ្សេងអារឿងតដើមគ្រាវារកកន្លែងហ្នឹងអ្នកដែលអត់មានប្រាក់ឲ្យទៅរកពេទ្យផ្សេងអ្នកដែលមានប្រាក់តដើមយកទុកដល់ទៅក្រគ្រោះមិនបានបញ្ជូនទៅទីប្រេរ៉ាត់ចឹងសពឲ្យគ្រប់មន្ទីរពេទ្យទាំងមន្ទីរពេទ្យរដ្ឋទាំងមន្ទីរពេទ្យឯកជនត្រូវធ្វើសកម្មភាពឲ្យស្របនឹងសិលធម៌សកម្មភាពដើម្បីសងគ្រោះជីវិតមនុស្សជាធំមិនមែនបញ្ហាលុយកាក់ទេមិនមែនបញ្ហាលុយកាក់ទេខ្ញុំសង្ឃឹមថាយើងអាចធ្វើបានដោយយើងរៀនសូត្រជាគ្រូពេទ្យយើងចង់សងគ្រោះជីវិតមនុស្សសួរចុះធ្វើសម្ភារធ្វើសម្ភារលើគ្រូពេទ្យ100នាក់ចម្លើយចេញមកដូចគ្នាខ្ញុំជួយសងគ្រោះខ្ញុំចង់សងគ្រោះជីវិតមនុស្សទៅខ្ញុំចង់រៀនពេទ្យសាកសួរមើលហើយសួរក្រុមនិស្សិតដែលចង់បានចូលរៀនពេទ្យថាម៉េចបានចៅឯងចង់រៀនពេទ្យក្មួយឯងចង់រៀនពេទ្យមកពីអីថាខ្ញុំចង់ជួយជីវិតមនុស្សចុះពេលដែលយើងបានទៅជាគ្រូពេទ្យហើយម៉េចបានយើងមិនយកចិត្តទុកដាក់ទៅលើគោលដៅដើមរបស់យើងដែលយើងចង់ត្រង់ព្រោះជីវិតមនុស្សបែរជាយើងមើលប្រាក់ថ្លៃជាងឬយើងប្រើអេរីយ៉ាបត់មិនសមរម្យខ្ញុំនៅតែបន្តនិយាយគ្រូពេទ្យក៏ខ្ជិលរឿងគ្រូពេទ្យក៏ខ្ជិលមិនមែនការប្រមាថចំពោះគ្រូពេទ្យទេក៏ប៉ុន្តែសម័យមុនយើងមានមណ្ឌលសុខភាពច្រើនប៉ុន្តែអត់មានថ្នាំពេទ្យទេសម្រាប់ប្រលឲ្យអញ្ចឹងជាគុណធម៌របស់គ្រូពេទ្យដល់គ្មានស្អីអញ្ចឹងគ្រូពេទ្យខ្លាយទៅជាអ្នកកុសខ្យល់ឲ្យអ្នកជំងឺខ្ញុំនិយាយពាក្យគ្រូពេទ្យកុសខ្យល់សំដៅទៅលើការយកចិត្តទុកដាក់ទៅលើអ្នកជំងឺដោយសារតែខ្លួនគ្មានមធ្យោបាយអញ្ចឹងវិធីដែលនៅសេសសល់គ្រូពេទ្យជំនាន់របស់យើងកុសខ្យល់ឲ្យអ្នកជំងឺបណ្ដោយកុសខ្យល់ឥឡូវវិទ្យាសាស្ត្រកាន់តែទំនើបកុំឃើញគេខំខោអើមអើអាខំខោអើមអើនឹងហើយដែលយើងត្រូវយកចិត្តទុកដាក់ត្រូវយកចិត្តទុកដាក់ក្នុងរវងបើជា2អាទិត្យនេះខ្ញុំបានធ្វើកិច្ចការ2ដែរទី1យកបងប្អូនអ៊ីស្លាមម្នាក់នៅខេត្តសេះនុពេលនោះខ្ញុំបង្ហោះ Facebook ចេញទៅសាមមានខមមិនចូលមកអាហ្នឹងកូនប្រសាកូនប្រសាថាសម្ដេចឪពុកខ្ញុំគឺមានជំងឺរីកបេះដូងរីកហើយកំពុងទៅហើមស្អីទេក្នុងហ្នឹង
យ៉ាងខ្ញុំឃើញកមិននឹងភ្លាមខ្ញុំនៅកំពុងនៅមន្ទីរពេទ្យកាលម៉ាត់ស្រាប់ខ្ញុំប្រាប់មន្ទីរពេទ្យប្រធានទីពេទ្យកាលម៉ាត់ឈៀងរាថាឲ្យយកឲ្យកមិនចូលទៅភ្លាមដើម្បីទៅយកហើយខ្ញុំក៏ reply ត្រឡប់ទៅវិញថាពេទ្យគ្រូពេទ្យនឹងតាក់ទងទៅយកអញ្ចឹងពេទ្យនៅខេត្តប្រសិទ្ធនោះក៏ដឹកចេញមកឡានកាលម៉ាត់របស់យើងក៏ក៏ទៅដើម្បីជួបគ្នានៅម្ដុំណាមួយនោះយកមកពេលល្ងាចខ្ញុំទៅទៅសួរសុខទុក្ខតែម្ដងមួយទៀតស្ត្រីម្នាក់ឥឡូវកំពុងនៅមន្ទីរពេទ្យកាលម៉ាត់ណាពោះឡើងធំប៉ុណ្ណាប៉ណីដែរហើយជំងឺនោះគឺអាចនឹងឈានទៅដល់ការវះកាត់ឬក៏ស្អីមិនដឹងជួនកាលយើងមើលតាមអាហ្នឹងហើយខ្ញុំដឹងនៅក្នុងសាលាវិទ្យាសាស្ត្ររបស់យើងនេះបានចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ច្រើនណាស់ហើយតាមរយៈក្រុមគូពេទ្យរបស់សម្ដេចតេជោគេហៅអីធីតាអញ្ចឹងណាក្រុមធីតាបានធ្វើសកម្មភាពច្រើនណាស់ហើយនេះមួយផ្នែកគឺជាសកម្មភាពដែលយើងចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌តែមួយផ្នែកទៀតយើងបានទៅវឹកហាត់ជាក់ស្ដែងជាមួយនឹងអ្នកជំងឺដែលកន្លងទៅនេះយើងខិតខំឲ្យមន្ទីរពេទ្យនានាទទួលដើម្បីឲ្យគ្រូពេទ្យរបស់យើងទៅធ្វើកម្មសិក្សានៅតាមមុននឹងចេញជាបាលក្រែងមិនឲ្យទៅធ្វើកម្មសិក្សានៅតាមមន្ទីរពេទ្យនេះតែក្រៅពីនោះមានក្រុមគ្រូពេទ្យរបស់យើងខ្លះក៏បានទៅធ្វើកម្មសិក្សាជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងគ្រូពេទ្យជំនាញរបស់យើងផងដែរអញ្ចឹងទេទាំងអស់នេះទៅតែយើងជួបប្រទេសហើយយើងត្រូវឃើញស្ថានភាពដែលយើងទាំងអស់គ្នាគួរតែចូលចោកចាប់ពួកយើងទាំងអស់គ្នានឹងអពុកបារាយរបស់គួយគួយអពុកបារាយរបស់ចៅចៅគ្មានណាមួយកើតចេញពីអ្នកមានទេអត់ទេចំនួនអពតចេញមកគឺក្រទាំងអស់ទាំងគ្នានោះក្រទាំងអស់ទាំងគ្នាឥឡូវយើងចាប់ប្រើមានលទ្ធភាពហើយប៉ុន្តែយើងក៏នៅសេសសល់អ្នកក្រីក្ររបស់យើងប្រមាណជា 10% នោះហើយជាគោលដៅដែលយើងត្រូវយកចិត្តទុកដាក់ត្រូវយកចិត្តទុកដាក់ក្រៅពីអ្នកក្រីក្រអត្រាដែលអ្នកនៅក្រោមបន្ទាត់ភាពក្រីក្រ 10% ក៏នៅមានអ្នកដែលចិត្តគេថាកំលៀតពីខ្សែបន្ទាត់ភាពក្រីក្រមិនពោះពេកអ្នកនោះហើយជាគោលដៅដែលយើងយកចិត្តទុកដាក់ដែលខ្ញុំចង្អុលបង្ហាញអំឡងមិញស្ត្រីដែលក្រីក្រត្រូវបានទទួលការពិនិត្យនិងផ្ដល់ថវិកា4ដងមុនពេលសម្រាលពេលសម្រាលត្រូវមកសម្រាលនៅមន្ទីរពេទ្យដោយគ្មានបាបងប្រាក់ថែមទាំងយើងឲ្យលុយថែមទៀតបតាប់ទៅ8ដងមុនពេលកូនអាយុ2ឆ្នាំនឹងជាគោលនយោបាយថ្មីលើវិស័យសង្គម
ដែលយើងអនុវត្តប្រមាណជាជិត10ឆ្នាំកន្លងទៅនេះហើយថវិកាកាន់តែបកើនធំឥឡូវសូមបញ្ជាក់ជូនមានតែក្របខណ្ឌ2ទេដែលមានប្រាក់ខែពោះជាងគេគឺក្របខណ្ឌពេទ្យនិងក្របខណ្ឌគ្រូពេទ្យប្រាក់ខែដូចគ្នាច្រើនជាងទាហានច្រើនជាងប៉ូលីសច្រើនជាងក្របខណ្ឌអីដូចទីក៏ប៉ុន្តែខ្ញុំសង្កេតថាទាហានក្រោយប៉ូលីសក្រោយនិងមន្ត្រីរាជការដទៃទៀតក្រោយគឺមិនចំណែនទៅជាមួយគ្រូពេទ្យទៅគ្រូពេទ្យទេដោយសារតែខ្លួនអ្នកទាំងអស់ត្រូវការគ្រូពេទ្យជាបាទដូច្នេះអត់ទៅចំណែនជាមួយគ្រូពេទ្យទេកូនចៅរបស់យើងត្រូវទៅរៀនសូត្រដូច្នេះមិនចំណែនជាមួយគ្រូពងៀតទេគ្រូពងៀតទេចឹងត្រូវធ្វើយ៉ាងម៉េចឆ្លើយតបជាមួយនឹងការទុកចិត្តរបស់ប្រជាពលរដ្ឋរបស់យើងហើយខ្ញុំជឿថាបន្តិចទៀតនេះនៅពេលដែលយើងបង្រឹងគ្រប់មន្ទីរពេទ្យនឹងមានមន្ទីរពេទ្យឯកទេសសំខាន់សំខាន់របស់យើងដូចជាតាក់ទងជាមួយនឹងការផ្លាស់ប្ដូរសរីរាង្គមួយចំនួនអាហ្នឹងគេហៅស្អីមិញបាញ់ហៅអីអាហ្នឹងគេហៅស្អីកម្មអាស្អីនោះសំកោសិកាអញ្ចឹងកលៀនរបស់អ្នកនោះយកមកដាក់ឲ្យយើងចុះមកខូចកលៀនទាំងពីរហើយត្រូវការកូនក្មួយសាច់ឈាមរបស់យើងមិនចាំបាច់ទៅប្រទេសដទៃទេធ្វើនៅមន្ទីរពេទ្យកកកប់របស់យើងមិនដឹងថាធ្វើបានអីខ្លះទេក៏ប៉ុន្តែកលៀនគេច្បាស់ជាងគេកលៀនគេច្បាស់ជាងគេប៉ុន្តែភាគច្រើនអ្នកដែលកូនកលៀនឥឡូវអ្នកខូចកលៀនរបស់យើងរស់តែបើអង្គរប៉ុន្តែគាត់ទៅធ្វើនៅក្រៅអត់ដឹងថាខាងក្រុងយើងធ្វើបានហើយទេធ្វើបានហើយទេខ្ញុំនៅតែទទូចស្នើសុំឲ្យមានការយកចិត្តទុកដាក់អ្វីក៏ដោយបើគ្មានសិលធម៌គ្រប់គ្រងទេច្បាស់ជាមិនអាចជោគជ័យបានទេយើងនៅតែទទួលនៅការរិះគន់ពីសំណាក់ប្រជាពលរដ្ឋរបស់យើងហើយត្រូវដឹងណាអ្នកឈឺចិត្តគេថាងាយខឹងងាយខឹងខ្ញុំលើកពីរឿងខ្ញុំបន្តិចទៅចុះហេតុអីបានជាប្តីរបស់ខ្ញុំបើខ្ញុំមិនប្រាប់គេគេអត់ដឹងថាខ្ញុំខូចប្រេងមកខាងទេខូចប្រេងមកខាងទេនៅពេលដែលខ្ញុំទៅពិនិត្យជំងឺនៅកន្លែងមួយចំនួនដែលគេមិនបានដឹងណាក្រៅពីគេយកអាប្រដាប់ឆ្លោះភ្នែកទៅដើម្បីមើលព្រៃយើងគេមកឆ្លោះអាព្រៃកៅរបស់យើងដែរមូលហេតុអីបញ្ហាចេញពីអេរយាបតរបស់យើងពេលនោះខ្ញុំត្រូវទៅវះ
ផ្នែកខ្ញុំដំបូងគឺវាអាក្របហ្នឹងវាត្រូវកក្នុងវាត្រូវពីកណ្ដេះវាមិនទៅត្រង់ទេបើទៅត្រង់គឺវាស្លាប់ហើយប៉ុន្តែនៅពេលដែលយើងថតគឺឃើញស្នាមវាកាត់មកវាចូលក្នុងក្រោមភ្នែកឥឡូវនេះនៅក្របមកក្របនៅខាងក្រោមទៀតដែលយកមិនអស់ហើយថតនៅសូវៀតឃើញក្រោយមកបាត់ប៉ុន្តែក្រោយមកទៅថតឃើញនៅវៀតណាមទៀតអញ្ចឹងវាខូចទៅហើយភ្នែកហ្នឹងក៏ប៉ុន្តែយើងអត់តានវាអំរះវាភ្លាមភ្លាមទេដល់យើងមកកាន់មន្ទីរពេទ្យវាមាន2សន្តានសន្តានទី1វាហើយគឺថាឆាប់ជាប៉ុន្តែពេលដល់ដាក់ក្របភ្នែកទៅក្របភ្នែកនឹងអត់ក្លេបក្លាប់បានទេអញ្ចឹងបានតែគេថាគេយកសាច់ដុំចេញអស់លីងហើយអញ្ចឹងព្រៃហ្នឹងគឺថាអត់ណែអត់ក្លេបក្លាប់បានទេស្ថានទី2គេវះយកតែកៅភ្នែកចេញពីទឹកទុកសាច់ដុំអញ្ចឹងពេលដែលយើងដាក់ភ្នែកទៅអាភ្នែកយើងក្លេបក្លាប់បានអញ្ចឹងអ្នកដែលបែកពេលជាមួយខ្ញុំហេតុអីបានជាខ្លះត្រូវទទួលការវះដោយយកទាំងសាច់ដុំចេញខ្លះទៀតត្រូវទទួលការវះដោយយកតកៅព្រៃចេញហើយទុកសាច់ដុំពេទ្យក៏ពិនិត្យមើលចរិតមនុស្សដែរខ្លះថាគ្រូពេទ្យតាំងពីមិនទាន់វះហ្មងអញ្ចឹងគ្រូពេទ្យអត់មានជម្រើសទេព្រោះអាវះដែរព្រោះខ្ញុំអ្នកទទួលអ្នកទាំងអស់គ្នាដែលអត់មានបញ្ហាភ្នែកអត់ដឹងថាឈឺភ្នែកយ៉ាងម៉េចទេណាអត់ដឹងថាអាការឈឺភ្នែកវះភ្នែកគឺយ៉ាងម៉េចទេចរិតអ្នកជំងឺខ្លះគាត់ធាក់គ្រូពេទ្យតាំងពីមុនពេលគាត់វះហើយអ្នកជំងឺខ្លះគេហៅថាឥរិយាបថសមរម្យនិយាយចឹងមិនមែនបានតែគេថាអ្នកដែលវះភ្នែកឲ្យខ្ញុំមានមនោសញ្ចេតនាចង់យកខ្ញុំធ្វើប្តីទេចំណត់នោះគេហៅនាយធានវ័យក្មេងហើយប្រុសស្អាតគេដែរចំណត់មិនប្រុសស្អាតអីទេបើគាត់ថាវាមើលអារូបខ្ញុំតែខ្ញុំប្រហោះ Facebook ពីដើមភ្នែករបស់ខ្ញុំយ៉ាងម៉េចប៉ុន្តែវាមិនមែនរឿងចង់ទេរឿងអេរយាបត់បង្ហាញចេញពីអ្នកជំងឺដែរអញ្ចឹងអ្នកជំងឺខ្លះចិត្តច្រើនណាហើយអាវះដែលទុកដែលវះយកតាហ្នឹងចេញយើងពីឈឺមកជឹងហើយកាលពីសម័យនោះក្នុងមកមន្ទីរពេទ្យមានក្របពេទ្យតែ3ក្របទេក្នុង3ក្របហ្នឹងក្របភ្នែកស្ដាំមាន2ក្របក្របព្រៃឆ្វេងមានតែមួយក្របគឺព្រៃគ្រប់អញ្ចឹងអាក្របភ្នែកទោះវាធំជាងព្រៃរបស់យើងអញ្ចឹងតម្រូវឲ្យអាដៃណែវះមួយសាទៀតជាសាច់ភ្នែកមួយសាទៀតដើម្បីដាក់ក្របភ្នែកអាលើកនឹងឲ្យដល់ខ្ញុំខ្លាចឈាមដល់ឥឡូវចាប់ប្រាំ
ចាក់ថ្នាំស្ពឹកលេងស្ពឹកហើយកាត់ឆាច់ទឹកមកពីឈាមហូរមកលើតិចចូលពេញតិចពេលនោះមានព្រៃណាប៉ុន្តែឥឡូវប្រើក៏ព្រៃជប៉ុនបន្តទៅគឺកាលពេលនោះប្រើក្របព្រៃនឹងឆ្លងទៅវៀតណាមប្រើក្របព្រៃនៅវៀតណាមបន្តទៅប្រើក្របព្រៃនៅសូវៀតហើយចាប់តាំងពីឆ្នាំ1990មកប្រើក្របព្រៃជប៉ុនអញ្ចឹងបានជាអ្នកខ្លះគេថាអេលោកហ៊ុនសែនគឺមានទស្សនៈវែងឆ្ងាយដោយសារប្រើក្របព្រៃជប៉ុនព្រោះក្របព្រៃជប៉ុនមើលបានវែងឆ្ងាយប៉ុន្តែក្របព្រៃនេះពិតជាមានធានាគុណភាពរបស់គេមែនធានាគុណភាពតែខ្ញុំគេឲ្យប្រើក្របនេះតែមួយក្របឲ្យប្រើ2ឆ្នាំជប៉ុនឲ្យប្រើតែ2ឆ្នាំទេហើយខ្ញុំប្រើ12ឆ្នាំអត់តតអីទៅដល់ឆ្នាំ2017ខ្ញុំទៅធ្វើក្របព្រៃសាជាទៅម្ដងទៀតបន្តធ្វើម្ដង4 5ក្របប៉ុន្តែឥឡូវតាំងពី2017មកវាទៅដល់អាយុវាតែវាអត់មានបញ្ហាអីយើងអត់ត្រូវការដូនត្រូវការដូនយើងខ្ញុំពិនិត្យខ្ញុំចង់និយាយសម្ដៅថាអ្នកជំងឺគឺត្រូវការថ្នាក់ត្រមណាបើយើងបានសម្ដីពាក្យសម្ដីរបស់យើងក៏អាចបើទោះបីជាយើងមិនតាន់បានជាបាលអីអ្វីក៏គាត់ប៉ុន្តែនៅការដែលយើងរាក់ទាក់ទទួលគាត់អាចចាត់ទុកថាជាការលើកទឹកចិត្តមួយមិនត្រឹមតែសម្រាប់អ្នកជំងឺទេគឺសម្រាប់បងប្អូនក្រុមគ្រួសារដទៃទៀតក្រុមគ្រួសារដទៃទៀតអ្វីដែលខ្ញុំចង់បានគឺសិលធម៌របស់គ្រូពេទ្យឲ្យคล้ายទៅជាសិលធម៌ដែលប្រជាជនយើងទទួលនៅការស្រឡាញ់ការពេញចិត្តការរាប់អានបើទោះបីជាជំងឺនេះព្យាបាលមិនជាក៏បង្ហាញឲ្យគាត់ថាគាត់អស់ចិត្តហើយដោយសារគ្រូពេទ្យយកចិត្តទុកដាក់គ្រូពេទ្យយកចិត្តទុកដាក់នឹងជាបញ្ហាដែលយើងដែលខ្ញុំចង់និយាយនៅក្នុងទីនេះថ្ងៃនេះដល់សារកន្លងទៅខ្ញុំក៏និយាយច្រើនហើយតែកិនរឿងនេះតែកិនរឿងនោះប៉ុន្តែមានបញ្ហាខ្លះជាបញ្ហាថ្មីហើយនៅកើតឡើងនៅពេលក្រមុកហើយឥឡូវនេះក៏មានក្រុមដែលមិនយល់ការចាប់ប្រើនឹងធ្វើការខុសស្រានៅពេលកពុកគឺសំយុទ្ធកងតបដើម្បីសងគ្រោះមហន្តរាយរវាងកម្ពុជានិងវៀតណាមនឹងត្រូវធ្វើនៅប្រហែលថ្ងៃកពុកនេះបាទថ្ងៃ18ថ្ងៃនេះថ្ងៃ16ហើយសល់12ថ្ងៃទៀតខ្ញុំសូមនិយាយត្រង់ចំណុចនេះបន្តិចដើម្បីជូនពជឿនរូបជាតិរបស់យើងបានជ្រាបថាហេតុអីបានជាត្រូវកើតមានសម្ពយុទ្ធកងតប
ដើម្បីសងគ្រោះមហន្តរាយឆ្លងកាត់ព្រំដែននេះជាគំនិតប្រួយប្រោមរបស់ខ្ញុំក្នុងឋានៈជានាយករដ្ឋមន្ត្រីរបស់ព្រះរាជាណាចក្រកម្ពុជាដែលខ្ញុំបានស្នើធ្វើរឿងនេះជាមួយវៀតណាមជាមួយថៃនិងជាមួយឡាវហេតុអីបានជាខ្ញុំទៅស្នើខ្ញុំបានជួបប្រទះលើបញ្ហានេះយើងបានជួបប្រទះលើបញ្ហានេះច្រើនដងណាស់ហើយកាលនៅឆ្នាំ2011នៅឯរតនគិរីពេលនោះទឹកចំនួនវៃលុកនៅតំបន់ព្រំដែននឹងអាដែនដែរទន្លេទុយទន្លេសេសានឬទន្លេស្អីនៅតាមព្រំដែននៅភូមិភាគទី1ពេលនោះខ្ញុំត្រូវទូរស័ព្ទទៅដល់ហាណូយដើម្បីសុំអន្តរាគមន៍របស់កងទ័ពវៀតណាមយោធភូមិភាគទី5របស់វៀតណាមឲ្យសហការជាមួយនឹងយោធភូមិភាគទី1របស់កម្ពុជាជំលះប្រជាជនចេញពីទឹកចំនួនឆ្លងកាត់ទៅវៀតណាមវិញព្រមមិនអាចឆ្លងកាត់មកកម្ពុជាបានទេព្រោះទឹកចំនួននោះគឺវាគួចយកតែម្ដងគួចយកតែម្ដងអញ្ចឹងយើងត្រូវពឹងពាក់ទៅលើកងទ័ពវៀតណាមនៅខាងនោះដើម្បីយកប្រជាជនប្រមាណដូចជា200គ្រួសារផ្លាយចេញទៅនៅរស់ទៅនៅតំបន់ទួលសុវត្ថិភាពនៅខាងទឹកដីវៀតណាមខាងទឹកដីវៀតណាមអញ្ចឹងហើយបើនិយាយពីនៅតាមព្រំដែនកម្ពុជាថៃអាសារណាជាមួយនឹងអាភ្លើងឆេះពេញឆ្លងកាត់គ្នាទៅវិញទៅមកហើយនឹងមនុស្សប្រទេសមានជ័យនេះអាសាទឹកហូរធ្លាក់ពីថៃចូលមកខាងកម្ពុជាអញ្ចឹងប្រទេសជាតិខាងយើងត្រូវមានសហប្រតិបត្តិការដើម្បីនឹងសងគ្រោះមហន្តរាយគ្រប់គ្រងគ្រោះមហន្តរាយឆ្លងកាត់ព្រំដែនឧទាហរណ៍ភ្លើងឆេះព្រៃឆេះពីខាងកម្ពុជាទៅវាអត់ភ្លើងវាអត់ស្គាល់ព្រំដែនវៀតណាមទេឬអត់ស្គាល់ព្រំដែនថៃទេអញ្ចឹងយើងត្រូវតាមប្រលត់វាតាមប្រលត់វាមិនដឹងថាព្រំដែននៅកន្លែងណាទេខាងនោះឆេះមកក៏ទៅរួមគ្នាដើម្បីទប់ស្កាត់កុំឲ្យវាឆេះរៀលដាលឆេះរៀលដាលពួកយើងជាប្រទេសជិតខាងគ្នាហើយលើនេះចាប់ផ្ដើមឃើញសញ្ញាហើយដែលប៉ុន្មានអាទិត្យមុននេះមានរំជួយផែនដីនៅចន្លោះព្រំដែនរវាងឡាវជាមួយនឹងថៃអញ្ចឹងឡាវនិងថៃក៏ទៅធ្វើសកម្មភាពរួមគ្នាដែរថ្ងៃណាមួយស្រាប់តែលេងយើងប៉ាន់ស្មានអត់បានទេផ្នែកប្រគពប្រសាសន៍យើងស្គាល់មកនេះស្រាប់តែជួយផែនដីនៅតាមព្រំដែនអញ្ចឹងអាការសងគ្រោះឆ្លងកាត់ព្រំដែននេះជឿវាមិនរួចទេ
នៅឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីអីគេធ្វើអាកិច្ចការងារនឹងរួមគ្នាអញ្ចឹងកុំឲ្យយល់យើងបានមានកិច្ចព្រមព្រៀងហើយនេះជាគំនិតប្រួយប្រាំរបស់ហ៊ុនសែនតែម្ដងពួកខ្ញុំចង់ការពារប្រជាពលរដ្ឋឲ្យរួចផុតពីគ្រោះថ្នាក់ឲ្យរួចផុតពីគ្រោះថ្នាក់កន្លែងណាដែលយើងអាចចូលទៅបានខាងវៀតណាមគេនៅឆ្ងាយហើយយើងនៅជិតយើងជួយឧទាហរណ៍ភ្លើងឆេះព្រៃយើងតាមជួយដោយវៀតណាមគេមិនចោទថាយើងឈ្លានពានគេទេថៃគេមិនចោទថាយើងឈ្លានពានគេទេឡាវគេមិនចោទថាយើងឈ្លានពានគេទេប៉ុនកន្លែងណាភ្លើងឆេះព្រៃពីខាងនោះមករៀលដាល់ចូលមកយើងគេមកតាមជួយយើងក៏មិនចោទថាគេឈ្លានពានដែរនេះគឺបង្កើតការជឿទុកចិត្តគ្នាការជឿទុកចិត្តគ្នាខ្ញុំសូមបញ្ជាក់បន្ទាប់ពីការអនុវត្តនយោបាយឆ្នះឆ្នះជាប់ហើយខ្ញុំមានយុទ្ធសាស្ត្រឬហៅថាគោលដៅធំ2សំខាន់គោលដៅធំទី1គឺប្រែក្លាយតំបន់អតីតសមរភូមិទាំងអស់ហើយคล้ายទៅជាទីផ្សារនិងតំបន់ដែលមានការអភិវឌ្ឍដែលមកដល់ពេលនេះយើងអនុវត្តបានលើស 90% ហើយហើយនៅសល់ប្រហែលជា 10% ទៀតជិត 10% ទៀតគឺតំបន់ដែលមានក្របមីននិងក្របបន្ទាប់ទុះដែលយើងត្រូវបន្តការដោះស្រាយពីនេះដល់ឆ្នាំ2025ត្រូវធ្វើឲ្យប្រទេសរបស់យើងគ្មានគ្រាប់មីនតំបន់ទាំងនោះคล้ายទៅជាតំបន់ដែលអាចដាំដុះបានយ៉ាងពីតំបន់ដែលធ្លាប់វាយគ្នាហើយឥឡូវคล้ายទៅជាតំបន់ដែលមានការដាំដុះដែលមានទីផ្សារថ្ងៃ24កមុខខ្ញុំទៅសម្ពោធផ្សារព្រំដែនកម្ពុជាវៀតណាមនៅដែរកន្លែងនោះហើយជាកន្លែងដែលខ្ញុំវាយប្រហែលជា20លើកវាយគ្នាជាមួយកងទ័ពវៀតណាមកតូបនិងកងទ័ពអាមេរិកដែលចូលឈ្លានពានទឹកដីរបស់យើងខ្ញុំវាយប្រហែល20ដងនៅកន្លែងនៅឆ្នាំ71និងដើមឆ្នាំ72នៅតាមដងផ្លូវជាតិលេខ7ប៉ុន្តែឥឡូវវាមិនមែនជាកន្លែងវាយគ្នាទេតែជាទីផ្សារតំបន់នៅក្បែរព្រំដែនទាំងព្រំដែនវៀតណាមទាំងព្រំដែនជាមួយថៃឥឡូវសិតតែសម្បូរទៅដោយអាគារខ្ពស់ខ្ពស់តំបន់ឧស្សាហកម្មតំបន់សេដ្ឋកិច្ចពិសេសខ្ញុំទៅធ្វើដំណើរឆ្នាំ2016ពេលនោះខ្ញុំធ្វើដំណើរជាង5000គីឡូម៉ែត្រឆ្លងកាត់តំបន់អតីតសមរភូមិប៉ុន្តែคล้ายទៅជាតំបន់ដែលមានសวัสดิភាពបំផុតខ្ញុំធ្វើដំណើរដើម្បីទៅប៉ៃលិនខ្ញុំទៅដេកនៅប្រទេសមានជ័យម៉ោងប្រមាណជា4កន្លះខ្ញុំចេញដំណើរទៅភ្លឺនៅមេឡៃទៅភ្លឺមេឡៃប៉ុន្តែពីដើមកន្លែងនោះកន្លែងវាយគ្រឿងធំហីអាកន្លែងខ្លាងាប់ពីគេនោះឥឡូវផ្លូវកាត់តាមនោះនឹងតំបន់វាយគ្នាតំបន់វាយគ្នា
ប៉ុន្តែតំបន់មេឡៃតំបន់កំរៀងភ្នំព្រឹកសពើលូនតំបន់ប៉ៃលិនឥឡូវคลายទៅជាតំបន់ដាំដុះហើយតំបន់នោះប្រើអគិសនីដោយមានតម្លៃថោកទៀតខ្ញុំទៅស៊ីគុយទាវនៅអាកន្លែងមួយនោះសួរថាព្រមដែរនៅឆ្ងាយថានៅ150ម៉ែត្រពីអាហាងគុយទាវអញ្ចឹងទេកាលពីដើមអត់បានទេវាយគ្នានៅកន្លែងនោះខ្ញុំដើរដាក់សាលាច្រើនណាស់ដើរដាក់សាលាអញ្ចឹងគោលដៅទី1គឺជាគោលដៅដែលខ្ញុំសម្រេចបានជាង 90% ហើយដីធ្លីដែលធ្លាប់តែកន្លែងវាយគ្នាឥឡូវទៅជារបបដាំដុះរបបជីវរដ្ឋរបស់យើងពីដើមរត់ចោលដីអស់អាលីងអញ្ចឹងបានឥឡូវខ្ញុំអត់យល់ទេប្រឹងមកខ្ញុំសម្ដេចសូមជួយផងដីនឹងខ្ញុំគ្រប់គ្រងតាំងពីឆ្នាំ1979តើសួរដីនៅកន្លែងណានៅប៉ោយប៉ែតក្នុងពេលដែលប៉ោយប៉ែតឆ្នាំ1989ខ្ញុំឆ្លងកាត់ជាមួយសម្ដេចទៀបាញ់ឆ្លងកាត់តាមផ្លូវអទេសភ្លើងអានេះផ្លូវអាផ្លូវហ្នឹងដើរកាត់តាមអដែករៃឆ្លងកាត់ទៅហើយប្រវិតវងសវណ្ណឧបនាយករដ្ឋមន្ត្រីថៃហ្នឹងគាត់ពាក់ស័ក5នៅពេលនោះមកចាំទទួលយកទៅអរញ្ញប្រទេសហើយឡើងក៏ថាមានចាក់ពីអរញ្ញប្រទេសទៅបាងកកដើម្បីពិភាក្សាជាមួយឆាត់ឆាយជួនអាវ៉ាន់និងអគ្គបញ្ជាការកងតបអានឯងមេតបជើងគុកឆៅវលិតយងឆៅយុទ្ធដល់ទៅមកនិយាយថាអានឹងឆ្នាំ89ពីស៊ីសុផុនទៅសិតទៅប្រៃតែឯងជុំវិញអុយខ្មែរក្រហមគៀបពីខាងស្ដាំហានឯងខ្មែរក្រហមគៀបពីខាងមេឡៃ KP ហើយនឹងហ៊ុនពិភពគៀបពីមកខាងខាងស្ដាំអាទៅឆ្វេងដៃក្រុមយើងមលីឯងគៀបពីខាងខាងនេះអានឹងស្រួយដោយពជលអុយឯងមកប្រឹងខ្ញុំថាសម្ដេចជួយផងខ្ញុំគ្រប់គ្រងដីនឹងតាំងពី79 79មានតែរត់ចោលដីខ្ញុំសូមជម្រាបពី79ដល់ឆ្នាំ90បើយើងចង់ឲ្យប្រជាជនទៅស្ដារដីមហិតាត្រូវឲ្យលុយគាត់ប្រមាណឥឡូវអត់ចាំបាច់ទេទៅកាប់យកបរោយទៅលួចកាប់យកតលប្រោថាពេលចាក់មើលពីលើបាត់ដឹងថាគាត់កាប់ឈើកាប់ព្រៃពេលវាយគ្នាចៃជាតំបន់ត្រួតតាដល់14មកក្រុមត្រួតតាដល់ខ្មែរក្រហមមកភៀកគ្រូការដល់ខ្មែរក្រហមមកភៀកត្រួតតាដល់ KP មកភៀកគ្រូការដល់ហ៊ុនពេជ្រហើយមកភៀកធំត្រួតតាដល់រដ្ឋាភិបាលភ្នំពេញប្រទេសមួយតំបន់ត្រួតតា4ខ្ញុំបានសម្រេចនៅបំណងធំបំផុតដែលវាបើគិតតាំងពីចំណន់ក្រោយពញាយ៉ាត1407ផ្លាយរហូតមកតើកម្ពុជាដែលឯកភាពទឹកដីនេះអត់ទេហើយគិតតាំងពីបារាំងចូលស្រុកខ្មែរជាង100ឆ្នាំតើកម្ពុជាដែលឯកភាពទឹកដីនេះតែងតែមានកម្ពុជាមួយតំបន់ត្រួតត្រាច្រើនតំបន់ត្រួតត្រាច្រើន
ប៉ុន្តែទៅក្នុងឆ្នាំ1998ដែលយើងកម្ពុជាមួយតំបន់ទួតត្រាមួយរដ្ឋធម្មនុញ្ញមួយព្រះមហាក្សត្រតែមួយសភាមួយរដ្ឋាភិបាលមួយនិងកម្លាំងប្រវត្តិតែមួយយើងមើលអាកន្លែងនោះនយោបាយឈ្នះឈ្នះគឺជាអសត់ទៅដែលនយោបាយនេះឥឡូវនៅសល់តែប្រមាណថ្ងៃដល់ខួបលើកទី21នៃការបញ្ចប់សង្គ្រាមទឹកសងនិងការឯកភាពទឹកដីខ្ញុំយកពេលវេលាដែលប្រមុខរដ្ឋនិងនាយករដ្ឋមន្ត្រីខៀវសំផនប្រធានសភានួនជានិងគណៈរដ្ឋមន្ត្រីទាំងមូលរបស់ខ្មែរក្រហមមកចុះចូលដល់ផ្ទះរបស់ខ្ញុំនៅលើពិភពលោកអត់ទាន់មានសង្គ្រាមណាមួយដែលបញ្ចប់តាមបែបកម្ពុជានេះតាមបែបកម្ពុជាទេដែលឃើញប្រទេសណាមួយមេដឹកនាំឧទាមមកចុះចូលដល់ផ្ទះមេដឹកនាំរដ្ឋាភិបាលអត់ទេមានតែសម្លាប់គ្នាមានតែចាប់មានតែរត់គេចខ្លួនតែប៉ុណ្ណឹងប៉ុន្តែនៅកម្ពុជាគឺសម្ផនបើគាត់មិនបានជួយខ្ញុំ5ដងទេគាត់មកប្រជុំនឹងគាត់អត់សប្បាយចិត្តទេអ្នកដែលជួយខ្ញុំសាហាវជាងគេគឺខៀវសម្ផនចាប់ពីប្រជុំកដាស់គាត់គឺថាតដែលហ្នឹងគឺសម្ដេចទៀបាញ់សម្ដេចថ្នាក់អាដាមអៀងមូលីសាហ្នឹងគឺសម្ផនគាត់មានអត្តបទតែមួយហ្នឹងគាត់អានចឹងទៅជឿហ៊ុនសែននឹងរហូតនៅនឹងទួលមុខគ្នានឹងដល់បកូនណាប្រងសួរថាអាដាមគឺសុផនមានរបស់អីទៀតគាត់ទាញអានឹងយកមកអានតែធ្វើទៀតហើយបើមិនអានទាំងអស់ក៏គាត់អានកន្លែងណាជឿខ្ញុំដែរប៉ុន្តែទីចុងបំផុតគឺសុផនបានមកទាំងខ្លួនគាត់ទាំងប្រពន្ធគាត់ទាំងកូនគាត់ទាំងចៅរបស់គាត់មកទទួលទានអាហារនៅផ្ទះខ្ញុំនៅតាខ្មៅហើយខ្ញុំជំពាក់ត្រូវផ្ដល់ឲ្យពួកគាត់$100,000$100,000ក្នុងមួយគ្រួសារដើម្បីកវេកឆ្នាំប៉ុន្តែអ្វីដែលបានត្រឡប់មកវិញគឺផែនដីទាំងមូលដែលពីមុនឥឡូវមិនចាំបាច់រាប់ពីមុនឆ្នាំ70ទេ70មុនឆ្នាំ70កម្លាំងប្រវត្តិឥឡូវយើងនិយាយចឹងទៅចោះវាមានខ្មែរក្រហមក៏ប្រដាប់អាវុធខ្មែរខៀវក៏ប្រដាប់អាវុធខ្មែរសក៏ប្រដាប់អាវុធខ្មែររដ្ឋាភិបាលសង្គមរាជនិយមរបស់សម្ដេចព្រះអរំសេនុព្រះបរមរតនកោគឺជារដ្ឋាភិបាលដែលមានប្រដាប់អាវុធអញ្ចឹងមានប្រដាប់អាវុធ4ក្រុមប្រឆាំងគ្នាហើយមានមនុស្ស5ប្រភេទខ្មែរក្រហមខ្មែរសខ្មែរខៀវខ្មែររដ្ឋាភិបាលនិងខ្មែរស៊ីជប៉ុនទៀតខ្មែរស៊ីជប៉ុនចាំតនៅក្នុងក្របខ័ណ្ឌពេទ្យក្របខ័ណ្ឌគ្រូបង្រៀនអារឿងនោះវាអញ្ចឹងអា70ដល់ចាប់75ខ្មែរបៃចៃជា2មួយតំបន់ដែលលន់ដល់កាន់កាប់មួយទៀតតំបន់ដែររណសិរួមជាតិកាត់កាប់ដឹកនាំដោយសម្ដេចព្រះរំសេនុ
75 79របបបលៃពូចសាសពលពតក៏ប៉ុន្តែទោះបីពលពតសាហាវខូខើពេកស្អីយ៉ាងម៉េចក៏ដោយពលពតមិនអាចគ្រប់គ្រងបានទឹកដីទាំងអស់ទេក្រុមទាបាញ់ធ្វើសកម្មភាពនៅកោះកុងក៏ធ្វើសកម្មភាពនៅក្នុងនៅលើទឹកដីកម្ពុជាមួយចំនួនផងទឹកដីថៃពួកខ្ញុំក៏ធ្វើសកម្មភាពណាសម្ដេចហេងសំរិទ្ធនិងសម្ដេចជាស៊ីមក៏ធ្វើសកម្មភាពអាយអាដាមប៊ុនមីអាដាមប៊ូថងក៏ធ្វើសកម្មភាពដូច្នេះនៅតែមានប្រដាប់អាវុធច្រើន79ដល់91ប្រទេសកម្ពុជា1តំបន់ទួតតា4និងកម្លាំងប្រដាប់អាវុធ4 79ដល់93ដល់93ពី93រហូតដល់98ប្រទេសកម្ពុជា1តំបន់ទួតតា2រដ្ឋាភិបាល2និងកម្លាំងប្រដាប់អាវុធ2ពីរក្រុមមកនៅជាមួយរដ្ឋាភិបាលជាមួយគ្នារណសេរំដោះប្រជាពលរដ្ឋខ្មែរនិងហ្វុនស៊ិនប៉ិចមកនៅរដ្ឋាភិបាលប៉ុន្តែខ្មែរក្រហមនៅគ្រប់គ្រងបៃលិននិងតំបន់នៅតាមព្រំដែនហើយយកអនុវ័យធ្វើជាទីក្រុងបោះលុយចាយទៀតបោះលុយចាយទៀតមានវត្តជុមានស្អីរដ្ឋាភិបាលអូយអាយមែនតែប៉ុណ្ណឹងមកទួតតានៅដល់អរ៉ាល់ទេហើយទៅដល់តកែនកោះស្លាទៅដល់ណោព្រវរមិនមែនរឿងលេងសើចទេណាប៉ុន្តែគោលនយោបាយតែ3ចំណុចបោះចេញទៅធ្វើខ្មែរឯកភាពទី1ធានាអាយុជីវិតនិងរាងកាយអត់មានប៉ះពាល់ចាប់ចោកឬសម្លាប់ទី2ធានាអាជីពនិងមុខរបរធ្វើទៀតឲ្យធ្វើទៀតវិញធ្វើអីឲ្យធ្វើទៅវិញហើយទុកតកងពលតកងពលឲ្យនៅដល់ទី3ធានាកម្មសិទ្ធិដែលគេមានទាំងអាចលនៈទ្រព្យទាំងចលនៈទ្រព្យប៉ុន្តែខ្ញុំសូមឆ្លៀតនិយាយអាកន្លែងហ្នឹងបន្តិចពេលនោះបងប្អូនមួយចំនួនបានមកសុំយោបល់ខ្ញុំថាសម្ដេចហៅបណ្ឌិតភិជាចាំបងប្អូននឹងមិនសូវហៅខ្ញុំសម្ដេចទេហៅខ្ញុំបងណាបងអានឹងទៅពលសរឿននេះហ្នឹងណាពួកអគ្គសេនាធិការប្រមាណអ្នកហ្នឹងបងបើទុកកងតបខ្មែរក្រហមនៅកន្លែងហ្នឹងគឺយើងត្រួតត្រាអត់បានទេទោះបីយើងដាក់កម្លាំងទៅប្រមាណក៏យើងត្រួតត្រាអត់បានដែរចឹងយើងអាចយកបងប្អូននៅខ្លះមកដាក់នៅខេត្តកណ្ដាលខ្លះនៅតាកែវខ្លះនៅកពតខ្លះនៅស្វាយរៀងខ្លះនៅព្រៃវែងបាទខ្ញុំបញ្ជាក់ថានេះជាការគិតខុសស្លាប់ទី1គឺខុសអំពីអ្វីដែលយើងបានសន្យាជាមួយគេអំពីការទទួលស្គាល់កម្មសិទ្ធិរបស់ពួកគេលើដីទ្រីផ្ទះសម្បែងនៅកន្លែងនោះនេះជាការខុសទី1ក្នុងអាខុសទី1នោះមានបញ្ហាការលំបាកសម្រាប់អាផ្នែកខាងក្រោយផ្នែកខាងក្រោយយើងដោះស្រាយដីទ្រីនៅកន្លែងណានៅខេត្តកណ្ដាលឬព្រៃវែងកពតតាកែវឬស្វាយរៀងព្រៃវែង
កំពុងចាប់ដោះស្រាយដីឲ្យគេនៅកន្លែងណាដើម្បីឲ្យគេនៅនឹងជាការខុសឆ្គងផ្នែកនយោបាយប៉ុន្តែផ្នែកយោធាគឺគ្រោះថ្នាក់លើសនេះស្អីបើសិនវាកើតសង្គ្រាមឡើងវិញវាកើតនៅតែកន្លែងដដែលអត់លើសអត់ខ្វះអត់លើសអត់ខ្វះប៉ុន្តែបើសិនជាបង្រេកម្លាំងបែបនេះបើកើតសង្គ្រាមឡើងវិញកើតមកប្រទេសអានឹងដែលគ្រោះថ្នាក់ពលរឿនកាលនឹងស្ដាប់បានច្បាស់លោកអគ្គសេនាធិការទាំងអគ្គសេនាធិការទាំងសេនាធិការរងមានសភាអីហ្នឹងទៅជាមួយគ្នាក្រុមហ្នឹង3នាក់កែកំយ៉ានពលរឿនមានសភាទាំង3នាក់ឥឡូវជួយគិតគ្នាជាមួយខ្ញុំគិតត្រូវរឿងហ្នឹងប៉ុន្តែអ្វីដែលសំខាន់គឺយើងអនុវត្តល្អនៅអ្វីចំណុច3យ៉ាងបន្ថែមដោយវិនិយោគកំហុកចូលទៅក្នុងរបត់ហ្នឹងសាលារៀនរាប់សិបខ្នងរាប់រយខ្នងបើចូលទៅអត់ឲ្យចាញ់បងនៅកន្លែងនេះតបជាប់ព្រៀងបើត្រឹមតែអីគេតើឲ្យព្រៃស្អីព្រៃស្អាតព្រៃស្អាតស្វីស្វាក់កម្មរបស់យើងលូនធ្វើផ្លូវដើម្បីតភ្ជាប់ក្នុងវិញផ្លូវរបស់យើងមកចំនួនទោះបីមិនតាន់បានល្អក៏ប៉ុន្តែតភ្ជាប់ខ្ញុំបានឲ្យវីដេអូខ្ញុំនិយាយយ៉ាងច្បាស់ថាប្រសិនបើជាការក្រន់តែការធ្វើសមរណកម្មការតភ្ជាប់ខាងនយោបាយនិងរដ្ឋបាលទេមិនគ្រប់គ្រាន់ទេត្រូវតភ្ជាប់រូបវ័ន្តប្រព័ន្ធគមនាគមន៍ដឹកជញ្ជូនទៅមករកគ្នាហើយកុំឲ្យមានការខុសគ្នាដំបូងខ្ញុំព្រួយបារម្ភពីការសងសឹកអាចថាប្រជាពលរដ្ឋមួយចំនួនមើលឃើញបងប្អូននេះធ្លាប់កាប់សម្លាប់អញ្ចឹងសូមមានការសងសឹកអីចេះចុះបន្តែទីចុងផុតយើងស្គប់ចិត្តបានករណីកៅពុកក៏ដូចគ្នាកាន់តែច្បាស់ករណីកៅពុកបងប្អូនមកចំនួនកៅពុកចូលមកពេញហើយយើងឲ្យកៅពុកត្រឡប់ទៅវិញបងប្អូនមកចំនួនថាចូលមកកៅពុកអត់មកវិញក្បត់នឹងយើងតើយ៉ាងម៉េចខ្ញុំបានឆ្លើយតបថាអត់លើសអត់ខ្វះបើកែវពងមិនអរវត្តគឺខ្មែរក្រហមក៏អត់មានកម្លាំងអីលើសក៏អត់ខ្វះអីដែរយើងក៏មិនចំណេញគេក៏អត់ចំណេញប៉ុន្តែបើកែវពងអរវត្តវិញបើយកយើងទុកកែវពងខ្មែរក្រហមបាត់តែកែវពងមួយទេហើយគ្មានអ្នកណាមកចោះចូលជាមួយយើងមកប្រែកខ្លួនជាមួយយើងទៀតទេពោមកចាប់គេຕົកហើយណាជឿទៀតបាត់កៅពងតើអ្នកកោងយ៉ាងម៉េចប៉ុន្តែបើកៅពងអនុវត្តយើងយកបានតំបន់អរ៉ាល់ទាំងមូលបានមែនដើមឆ្នាំខែកុម្ភៈខែមករាកុម្ភៈកាលនោះខែលាវផងខ្ញុំទៅធ្វើសមារណកម្ម
អានោះខ្ញុំនិយាយអានឹងតិចប៉ុន្តែខ្ញុំទឹបនឹងនិយាយអំពីគោលដៅទី1អំពីការប្រែក្លាយតំបន់អតីតសម្បត្តិពុកក្លាយទៅជាទីផ្សារនិងតំបន់ដែលមានការអភិវឌ្ឍប៉ុន្តែគោលដៅទី2គឺស្អីប្រែក្លាយព្រំដែនជាមួយប្រទេសជិតកាឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍនេះជាអ្វីដែលខ្ញុំចង់បានប្រទេសដែលមានការរីករាលដាលទី1ស្ថិរភាពទីក្នុងល្អទី2តំណាក់តំណងជាតិខាងល្អបើមិនអញ្ចឹងទេទាហានរបស់យើងនៅតែធៀមតាមទល់ដែរអញ្ចឹងទេការគប់គង់ហេរ៉ាញ់វត្ថុឬក៏ស្អីស្អីគប់ពិបាកពិបាកប៉ុន្តែឥឡូវនេះទំហំពាណិជ្ជកម្មរវាងយើងជាមួយថៃជិត7000លានទំហំពាណិជ្ជកម្មរវាងយើងនិងវៀតណាមប្រមាណជា5000លានអាហ្នឹងបានមកពីអីបានមកពីព្រំដែនសន្តិភាពនេះឯងព្រំដែនសន្តិភាពតំណាងតំណងជិតខាងល្អហ្នឹងហើយអញ្ចឹងខ្ញុំសម្រេចគោលដៅ2នេះអញ្ចឹងទេបានជាយើងឈានទៅដល់ការធ្វើសមយុទ្ធឆ្លងដែនធ្វើសមយុទ្ធឆ្លងដែនផ្នែកវិស័យសុខាភិបាលខ្ញុំបានស្នើសុំទាំងខ្ញុំបណ្ដាលអខានជាមួយនឹងការស្នើសុំជាមួយប្រទេសជិតខាងដើម្បីឲ្យប្រជាពលរដ្ឋយើងអាចឆ្លងកាត់ទៅរកសេវាសុខាភិបាលនៅមកខាងទៀតព្រោះចេះយើងពិនិត្យមើលចេះទៅយើងពិនិត្យទៅខាងអីណាទៅខាងព្រំដែនវៀតណាមតំបន់មួយទីចោះនៅកំពង់រោស្រុកស្វាយរៀងខេត្តស្វាយរៀងស្រុកកំពង់រោបើអ្នកជំងឺនេះទៅយកមកខេត្តយើងត្រូវធ្វើដំណើរប្រហែលជា20គីឡូជាងប៉ុន្តែបើយើងឆ្លងទៅខាងវៀតណាមគឺត្រឹមតែប្រហែល100ម៉ែត្រគឺមានសេវាសុខាភិបាលនៅកន្លែងនោះស្រេចអញ្ចឹងហេតុអីបានជាយើងមិនសហប្រតិបត្តិការគ្នាឧទាហរណ៍ស្ត្រីម្នាក់ឆ្លងទលេមនុស្សត្រូវការធ្វើការវះកាត់បើយើងដឹកមកមន្ទីរពេទ្យយើងនៅស្វាយរៀងមានចម្ងាយឆ្ងាយជាងហើយបើយើងដឹកឆ្លងកាត់ទៅខាងវៀតណាមត្រឹមតែប្រហែល100ម៉ែត្រឬ2-3គីឡូគឺវាជិតជាងងាកទៅខាងព្រំដែនជាមួយថៃយើងថាតំបន់អូស្មាច់ទៅចុះបើយើងដឹកមកមន្ទីរពេទ្យនៅសៀមរាបគឺវាឆ្ងាយណាស់ប៉ុន្តែបើយើងឆ្លងទៅត្រើយមកខាងទៀតគឺវាជិតជាងអាហ្នឹងយើងត្រូវផ្ដល់នៅកិច្ចសហប្រតិបត្តិការសេវាវាក់សាំងឬការព្យាបាលមួយចំនួនគឺយើងត្រូវពឹងផ្អែកអាស្រ័យគ្នាឡាវពឹងសេវាខាងសុខាភិបាលបើនៅគៀកខាងកម្ពុជាពឹងឡាវទៅខាងសេវាសុខាភិបាលនៅខាងនោះអញ្ចឹងទេរឿងនេះជារឿងសម្រួលឲ្យប្រជាជនទល់ដែនប្រជាជនទល់ដែនកាលពីដើមគឺជាប្រជាជនដែលមានការភ័យខ្លាចក្រីក្រហើយថែមទាំងភ័យខ្លាចទៀតយើងមើលកុនចិន
ក្នុងនោះមានកូនប៉ៅជិតធាននេះតឡាការមុខដែរបើមិនកាត់ទោសប្រហារជីវិតទេកាត់ទោសនិរទេសឲ្យទៅនៅទួលដែនអញ្ចឹងឲ្យតែអ្នកទោសគេបញ្ជូនទៅទួលដែនអាហ្នឹងរឿងកូនចិនប៉ុន្តែសម្រាប់យើងអ្នកដែលនៅជិតទួលដែនពេលដែលមានសមរភូមិកើតឡើងយើងគាត់តែឃើញព្រឹត្តិការណ៍ឆ្នាំ2008ដល់ឆ្នាំ2011នៅតាមព្រំដែនតើយើងត្រូវជំនឿប្រជាជនបែបណានៅពេលដែលមានការផ្ទុះអាវុធនៅតាមព្រំដែនកាលពីពេលនោះអញ្ចឹងកុំឲ្យរឿងនេះវាកើតខិតខំដោះស្រាយអត់ធ្មត់ដោះស្រាយជាមួយគ្នាបង្កើតនៅព្រំដែនសន្តិភាពមិត្តភាពនិងសហព័ន្ធបានកើតហើយជួយគ្រប់គ្រងគ្នាប្រឆាំងអុក្រិតកម្មឆ្លងដែនការជួយដូរគ្រឿងញៀនការកាប់ឈើខុសច្បាប់និងឈានរហូតទៅដល់សហប្រណិបត្តិការសងគ្រោះមហន្តរាយតាមព្រំដែនដែលយើងជាមួយវៀតណាមចាប់ផ្ដើមធ្វើនៅពេលកាលមុខនៅពេលកាលមុខអញ្ចឹងខ្ញុំសូមហាក់ដូចជាបាននិយាយច្រើនតិចទេក៏ប៉ុន្តែយូរយូររំលឹកម្ដងក៏វាអត់ខាតពេលទេវាអត់អីទេណាហើយអ្នកដែលហត់មិនអ្នកអង្គុយស្ដាប់ទេអ្នកដែលហត់ខ្ញុំនៅនិយាយតាព្រោះនៅសល់តែប្រហែលថ្ងៃទៀតព្រោះដល់ខួប21ឆ្នាំនៃនយោបាយជ្រះជ្រះនៃការអនុវត្តនយោបាយជ្រះជ្រះហើយយើងទៅនឹងឯកភាពជាតិឯកភាពទឹកដីរយៈពេល21ឆ្នាំនេះហើយ21ឆ្នាំនឹងហើយដែលផ្ដល់ឱកាសឲ្យយើងមានកំណើនសេដ្ឋកិច្ចជាមធ្យម 7.7% ហើយជាឱកាសដែលយើងឆ្លងផុតនៅបង្គោលចោះពីប្រទេសដែលមានប្រាក់ចំណូលទាបទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបបើអត់មានសន្តិភាពទេតើកោះពេជ្រទៅវាមានអាគារអញ្ចឹងទេអាគារខ្ពស់ពូរឹកទេសម័យយើងកាលពីមុនអាគារកម្ពស់7ជាន់មានតែមួយគត់គឺសន្តាគារនឹងទៅសន្តាគាររបស់សម្ដេចចៅសែនកុសលអានឹងដោយម្ចាស់ដើមរបស់សម្ដេចចៅសែនកុសលអាសន្តាគារ7ជាន់ឥឡូវនេះគាត់នៅព្រំពេញមិននឹងប្រមាណចាប់ពីអា7ជាន់ឡើងលើប្រមាណទៅ700ជាន់ហ៎ប្រមាណ100 700ជាងប្រយ័ត្នតិចជាងក្រុមពងសោម746ណាកំពងសោមប្រហែលជា900ពងសោមច្រើនជាងពងសោមអាគារសំបំណាអានេះគិតពីអា7ជាន់ឡើងទៅដល់9ជាន់អាអា9ជាន់មិនខ្ចី40ជាន់ប៉ុន្តែគិតសរុបទាំងអស់នោះប្រមាណជាង1000បាត់ហើយបាទហើយជាង1000មកថាត្រឹមតែ700តិចជាងកំពង់សោមតិចជាងក្រុងបរសេតោសួរថាវាកើតបានទេបើវាអត់មានសន្តិភាពហ៎
ចឹងបានខ្ញុំនៅតែសង្កត់ធ្ងន់អារឿងសន្តិភាពណែចង់និយាយពីអីញើតើអត់សន្តិភាពអត់ធ្វើអីកើតទេណាមានតែបំផ្លាញអាគារដែលកសាងហើយឥឡូវមើលក្រុង1100យុបគឺក្រុងបារាតទៅជាអីហើយឥឡូវណាទីក្រុងទាំងអស់ខ្លិចតបដែលជាទីក្រុងដែលមានវ័យចំណាស់អីរឿងអាបុលកាសេមហ៎កែង1100យុបអរឹងឥឡូវវាទៅជាទីក្រុងដែលខ្លិចតបនៅស៊ីរីខ្លិចចូលមករ៉េប្រទេសយើងក៏ធ្លាប់តិចប្រដងហើយតាដែលទពុទ្ធទំនេយថានោះហើយយើងអត់ជឿថាបាទទីជុំបន្ទប់កើតមានផ្ទះមានអត់មនុស្សនៅមានផ្លូវអត់មនុស្សដើរចាស់ចាស់និយាយយូរហើយតែយើងអត់ជឿស្រាប់តែវាកើតឡើងក្នុងចំណោទអពតមានផ្ទះអត់មនុស្សនៅមានផ្លូវអត់មនុស្សដើរកើតតែគាត់អាចជាកតទៅរួចពុទ្ធទំនេយជារឿងមួយដែលយើងគួរហើយចងចាំសម្បោបណាហើយមកចំអិនកពុះអីវាកើតរួចហើយអាឈាមដាពោះតម្រៃក៏វាកើតរួចដែរណាស្អីទៅអាមកចំអិនកពុះផ្ទុះអាវុធថ្ងៃ5ថ្ងៃ6ខែកក្កដាផ្ទុះមកចំអិនកពុះដល់អាឈាមដាពោះតម្រៃនេះរត់ជន់គ្នានៅកោះពេជ្រយើងនេះมันគួរកើតស្អាវាកើតទៅអញ្ចឹងវាកើតទៅអញ្ចឹងឥឡូវវាអស់រឿងអាមកចិនកពុះអីហើយអាឈាមដាពោះថ្មីវាអស់ហើយណាប៉ុន្តែកុំអោយកុំអោយបញ្ជូនសារមកចាប់ហ៊ុនសែនអត់ទេកុំលេងសារបែបហ្នឹងអញ្ចឹងខ្ញុំសូមជម្រាបជូនប្រជាពលរដ្ឋរបស់យើងគំនិតព្រួយប្រាំរបស់ខ្ញុំគឺចង់ឲ្យមានសមយុទ្ធឆ្លងកាត់ទល់ដែននេះយើងអាចឆ្លងទៅគេបានគេអាចឆ្លងមកយើងបានដោយចាត់ទុកថានេះជាកិច្ចសហព័ន្ធបាល់កាសងគ្រោះសងគ្រោះជួនកាលអាចមានទៅដល់ប្រតិបត្តិការបែបអស់នេះជួនកាលមិនមែនគ្រាន់តែប្រតិបត្តិការជាមួយប្រទេសជាតិទេប្រតិបត្តិការដោយមានពហុជាតិសាសន៍ចូលមកជួយបងចូលមកជួយនៅកន្លែងខ្លះយើងមើលប្រទេសនៅហៃទីពេលដែលប្រតិបត្តិការមានទាំងកងទ័ពអាមេរិកមានទាំងកងទ័ពប្រទេសនេះប្រទេសនោះដើម្បីទៅជួយទៅជួយណាអាដែលនៅប្រតិបត្តិការនៅប្រទេសម៉ៃយ៉ាម៉ាអាអីខ្ជាប់ជួនអង់គ្លេសគឺទាំងកងទ័ពអាមេរិកទាំងកងទ័ពជប៉ុនទៅໃສគេដឹកមកហើយវាយវ៉ាន់មកចូលមកក្នុងដែនទឹកចូលមកក្នុងដែនគោកដើម្បីជួយអានឹងជាការសងគ្រោះជួយគ្នាពោលជាសាសតែនេះយើងហើយយើងក៏ធ្លាប់បានធ្វើសមយុទ្ធជាមួយនឹងអាមេរិកធ្វើសមយុទ្ធជាមួយចិនធ្វើសមយុទ្ធជាមួយប្រទេសមួយចំនួនអំពីការសងគ្រោះជាមួយអាមេរិកដូចជាធ្លាប់ធ្វើអំពីការសងគ្រោះ
ាមួយកងតបអាមេរិកហ៎ប្រមាណដងហើយជាមួយកងតបអាមេរិកក៏ធ្លាប់ធ្វើអាមេរិកនាំទាំងអធំភាកាចានាំទាំងស្អីៗមកជាមួយចិនក៏ធ្លាប់ធ្វើជាមួយប្រទេសមួយចំនួនក៏ធ្លាប់ធ្វើហេតុអីបានជាយើងមិនអាចធ្វើជាមួយប្រទេសជិតខាងបានដែលមានតម្រូវការងាយស្រួលទៅវិញទៅមកទីហោភ្លើងឆេះបីគ្រប់ណាដើម្បីទប់ស្កាត់ការរីករាលដាលគឺយើងត្រូវមានអន្តរាគមន៍ពីខាងយើងផងពីខាងភាគីដៃគូផងតែនៅជិតខាងយើងដើម្បីស្រោចស្រង់សភាពការសិទ្ធិព្រំដែនយើងនៅតែព្រំដែនក្រាន់តែជានេះគឺការប្រតិបត្តិការរួមគ្នាដើម្បីដោះស្រាយបញ្ហាកុំឲ្យមានការភន់ច្រឡំថាវៀតណាមឈ្លានពានឬក៏ថៃឈ្លានពានឬក៏ឡាវឈ្លានពានកុំឲ្យមានបញ្ហាហើយដំបូងធ្វើជាមួយវៀតណាមធ្វើជាមួយប្រមាណថ្ងៃទៀតចាប់ផ្ដើមសកម្មភាពនេះនេះខ្ញុំសូមនិយាយប៉ុណ្្នឹងទៅចុះប៉ុណ្្នឹងទៅចុះថាតិចមានតិចណាហ៎ពីម៉ោងដែរនិយាយដូចជាតិចប៉ុន្តែទីចុងផុតពីម៉ោងបាត់ណាអាហ្នឹងឲ្យហ៊ុនសែនតែបាត់ឃើញគេបកកើតអីណែនេះមើលអាហ្នឹងទៅគឺថ្ងៃមុននេះគេដាក់ខ្ញុំចូលក្នុងឯកតកម្មចេះមានមនុស្ស6រូបមនុស្ស6រូបដែលគេយកមកដាក់ទៅតាណាបាត់ហើយអាហ្នឹងក៏យើងហោវាហោមិនងាយឃើញទេនឹងគេយកមនុស្ស6រូបដែលយកមកធ្វើការប្រៀបធៀបទេបាត់ទៅតាណាស្វ័យថាបាញ់ឲ្យខ្ញុំក្រោយទេខ្ញុំបានទទួលអាហ្នឹងមុនគេយកមកដាក់ដើម្បីធ្វើការកាត់សម្កល់បាត់មែនបើជាដេលីតចោលបាត់ទៅហើយណាប៉ុន្តែនៅក្នុងវត្តអភិវឌ្ឍន៍ស្វ័យថាប៉ុន្តែខ្ញុំនៅចាំដែរគេយកមនុស្ស6នាក់ទី1នាយករដ្ឋមន្ត្រីដែលក្មេងជាងគេបច្ចុប្បន្ននេះគឺហ្វាំងឡង់អាយុ34ឆ្នាំនេះទី1នាយករដ្ឋមន្ត្រីហ្វាំងឡង់ស្រីនៅក្នុងតំណែងដែលក្មេងជាងគេគឺអាយុ34ឆ្នាំប៉ុន្តែបើនិយាយពីពេលដែលចាប់ផ្ដើមធ្វើនាយករដ្ឋមន្ត្រីដែលក្មេងជាងគេនៅលើពិភពលោកគឺខ្ញុំចូលធ្វើនាយករដ្ឋមន្ត្រី32ឆ្នាំថ្ងៃ14ខែមករាឆ្នាំក្រោយនេះជាខួបលើកទី35ឆ្នាំនៃការកាត់តំណែងជានាយករដ្ឋមន្ត្រី
ប៉ុន្តែពេលចាប់ប្រើធ្វើនាយករដ្ឋមន្ត្រីនៅអាយុ32 27ឆ្នាំធ្វើរដ្ឋមន្ត្រីការបរទេស29ឆ្នាំធ្វើឧបនាយករដ្ឋមន្ត្រីនៅរដ្ឋមន្ត្រីការបរទេស32ឆ្នាំធ្វើនាយករដ្ឋមន្ត្រីបើឥឡូវគាត់បើគិតនៅពេលនេះគឺគាត់អាយុតិចជាងគេគឺ34ឆ្នាំនាយករដ្ឋមន្ត្រីដែលចាស់ជាងគេគឺមហាធិរនៅម៉ាឡេស៊ី94ឆ្នាំនាយករដ្ឋមន្ត្រីដែលមានជាងគេគឺអតីតនាយករដ្ឋមន្ត្រីអ៊ីតាលីមានលុយជាង11,000លៀននាយករដ្ឋមន្ត្រីដែលធ្វើបានតិចជាងគេគឺអតីតនាយករដ្ឋមន្ត្រីអូសាលីដែលកាន់តំណែងបានតែ7ថ្ងៃធ្វើនាយករដ្ឋមន្ត្រីដែលខ្លីជាងគេដល់ខ្ញុំលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីកំពុងកាន់តំណែងដែលយូរបំផុតលើយូរជាងគេដល់មនុស្សទី6គឺអានវ៉ាអ៊ីប្រាហ៊ីមនៅម៉ាឡេស៊ីដែលត្រៀមធ្វើដែលរងចាំធ្វើនាយករដ្ឋមន្ត្រីយូរជាងគេឥឡូវគាត់អាចនឹងទទួលតំណពីនាយករដ្ឋមន្ត្រីមហាធិរប៉ុន្តែមិនដឹងពេលណាដែលនាយករដ្ឋមន្ត្រីមហាធិរគាត់ផ្ទេរតំណែងហ្នឹងឲ្យទៅអាន់វ៉ាប្រពន្ធរបស់គាត់កំពុងធ្វើឧបនាយករដ្ឋមន្ត្រីទៅហើយនេះរូបថត6អ្នកគេដាក់មកចេញមកចឹងអ្នកក្មេងជាងគេអ្នកចាស់ជាងគេអ្នកមានលុយជាងគេអ្នកធ្វើបានតិចជាងគេអ្នកធ្វើបានយូរជាងគេអ្នកដែលចាំយូរជាងគេ6អ្នកចូលក្នុងអា World Guinness ចាទេខ្ញុំមាននៅក្នុងអានេះប៉ុន្តែបាត់ទៅណាពីក្នុង album នឹងទៅហើយថ្ងៃនេះខ្ញុំបានប៉មណោមមកសម្រាប់និស្សិតជ័យលេខ2តែទទួលសញ្ញាបត្រនៅថ្ងៃនេះចំនួន2588នាក់ក្នុងបណ្ដាម្នាក់ថវិកា50,000រៀលជូនសាស្ត្រាចារ្យនិងបុគ្គលិកចំនួន2197នាក់ក្នុងបណ្ដាម្នាក់ថវិកាចំនួន100,000រៀលជូនសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលថវិកាចំនួន5លានរៀលហើយជាមួយនឹងការកោតសរសើរចំពោះវឌ្ឍនភាពនៃសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលក៏ដូចជាកោតសរសើរចំពោះសាស្ត្រាចារ្យបុគ្គលិកថ្នាក់ដឹកនាំក៏ដូចជាសាស្ត្រាចារ្យជាមួយនឹងការអបអរសាទរចំពោះជ័យលាភីដែលទទួលសញ្ញាបត្រនៅថ្ងៃនេះគ្រប់កម្រិតគ្រប់ផ្នែកជាមួយនឹងក្រុមគូសាដែលមកចូលរួមដើម្បីអបអរសាទរចំពោះក្រុមគូសាទទួលសញ្ញាបត្រខ្ញុំសូមប្រសិទ្ធិពរជូនសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកកញ្ញាសូមប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបរិភពៈកុំ3គឺគេឡើយសូមអរគុណ
ាបន្តទៅទៀតសូមអនុញ្ញាតអង្គវិធិទៅមុខក្រោយខ្លាំងដើម្បីអបអរសាទរចំពោះជ័យលាភីដែលត្រូវទទួលសញ្ញាបត្រទល់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីទី1លោកអ៊ុយយ៉ាន់ទី2លោកកាតស៊ីឡុងទី3លោកសូនបុកនិស្សិតសូនបុកផាផលThank you.
អញ្ញាក្រុមជួយអាដាមសុផុនវឌ្ឍនៈកលជាតិការនៃស្រុកជាឡាញ់ចាស់សុខាភិបាលជាឡើងគួរថកាជាមត្រុពីមកកណ្ដាលគណៈមន្ត្រីជុំរំដីសូមអង្គទីទាំងមូលអបអសាទរដំណើរអញ្ជើញទៅវត្តវិញរបស់សម្ដេចមកកណ្ដាលគណៈមន្ត្រីវិជូរដ្ឋាភិបាលនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមអបអសាទរ